តស្សៈភវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោកិច្ចហាមេពុទ្ធំសរណំកិច្ចហាមេធម្មំសរណំកិច្ចហាមេធម្មំសរណំតតិយំពេទហមំសរណំកិច្ចហាមេតតិយំពេសង្ឃំសរណំកិច្ចហាមិតតិយំពេសង្ឃំសរណំកិច្ចហាមិតិសរណកហនំបរិបណំបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិអតនីទានីវេរមណីសិក្ខាបទំសមាទិយាមេអតនីទានីវេរមណីសិក្ខាបទំសមាទិយាមេកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមេមុសាវាទាវេរមណីសិក្ខាបទំសមាទិយាមេមុសាវាទាវេរមណីសិក្ខាបទំសមាទិយាមេសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមេឥមានិបញ្ចសិក្ខាបទានិសាធកំកត្វាអបមាទេនិញ្ញកលំសមរខេតពំសិលេនសុខតងយន្តិសត្វទាំងឡាយបានទៅកាន់ឋានសួគ៌កពុសលសិលេនភោគសម្បទាសត្វទាំងឡាយបានបរបោដោយភោគកពុសលសិលេនអនុពុតងយន្តិសត្វទាំងឡាយបានទៅកាន់ទីរំលឹកដុកពោគឺព្រះនិព្វានក៏ព្រះសិលតស្មាសីឡាងវិសាទយេព្រោះហេតុដូច្នោះហើយសាធុសប្បុរសទាំងឡាយក៏បីជម្រះសិលរបស់ខ្លួនឲ្យស្អាតកុំបីឲ្យសៅមងឡើយបានអ្នកបានផលកសលគឺតាមវិធីការ
ារៀបចំធ្វើពិធីអធិដ្ឋានភ្នំសាច់នេះឲ្យក្លាយទៅជាព្រះតុលាមណីជាដីដើម្បីយើងដាច់កម្មដាច់ជាស្របទៅតាមប្រពៃណីទំនៀមទម្លាប់ព្រះពុទ្ធសាសនារបស់យើងផងទេណាបាទពុទ្ធសាសនាព្រះអង្គតែងតែឲ្យពុទ្ធបរិស័ទទាំងអស់ឲ្យដាច់ភូមិភ្នំសាច់ដើម្បីដាច់កម្មដាច់ជានោះជាឱកាសឯមងសន្តិទៅនៅចូលឆ្នាំថ្មីដែលយើងទាំងអស់គ្នាចឹងដែរដាច់កម្មជាតម្លាយទាំងពួងមកអូនចៅទាំងអស់គ្នាជឿមកណាបាទហើយអូនជួយឲ្យពុទ្ធបរិស័ទទទួលតាមផ្សាយមានទៀនបាទមានទៀនតូចតូចមានទៀនតូចនឹងដាក់ទុំបាទមកមកមកទៀតអង្គុយតាមផ្សាយមកទៀនមកដើម្បីដាច់កម្មដាច់ជាណាយើងទៅនេះជាមួយរាល់យើងអស់ពួកអមនុស្សទាំងឡាយទាំងពួងពួកមនុស្សទាំងឡាយទាំងពួងដែលមានសុភាដែលមានសន្តានចិត្តមិនប្រកបដោយមេត្តាករុណាមុទិតាអភ័យកថាធម៌ក៏មកៀបមានចិត្តតាមទាំងឡាយទាំងពួងជាអតីតកាលស្ដីក៏សូមឲ្យអាហោចិត្តចាក់តាំងពីពេលនេះទៅឲ្យខ្ញុំមកៀបមានសាសនាទៅប្រើលោកស្រីសម័យសភាកូនចៅទាំងអស់គ្នានេះសិតតែជាសាវករបស់ព្រះដែលមានលោកាសិតតែជាអ្នកដែលមានសភាជាបានដល់នៅគុណរតនៈដៃមានពុទ្ធរតនៈធម្មរតនៈសំរតនៈឲ្យជាពិសេសជានេះទៅទៀតអ្នកមានសិលបរិស័ទតាមមិននេះបានសមាធានហើយហើយទៅណាបាទបានមានសិលល្អមិនសើមិនប្រទូមិនព្រមមិនព្រេងមិនដាច់ចិត្តពួកអមនុស្សដៃពួកមនុស្សដៃដែលមកវាមានអ្នកមានសិលមានល្អសិលស្អាតសិលធម៌នេះគឺមិនអាចមកវាមានបានទេអញ្ចឹងសូមពួកអមស្រែចង់ស្រែគាត់ឃើញគាត់នេះឃើញទៅទៅនៅតែក្បាលរឹងហើយចង់មកវាមាននៅក្បាលរបស់អ្នកនឹងបែកទៅជា7 8ជំរាបឬស្ថានភាពរបស់អ្នកមិនអាចទៅរកជាដំណើរបានទេបាទអញ្ចឹងសូមអ្នកចងចាំណាអ្នកចងចាំកុំមកទៀតទៀតឲ្យសោះណាអញ្ចឹងពួកអមនុស្សដៃហើយជាពិសេសទៀតនោះក្រុមគ្រួសាររបស់លោកប្រុសលោកស្រីសម័យសុភាសិតតែជាអ្នកមានមេត្តាករណាមុទិតាមកពីខាងពណ៌ទោះបីដឹងថាអ្នកទាំងឡាយនឹងក៏មានមានបដោយប្រពត្តតែក្នុងចិត្តនៅតែមានមេត្តាអតិថិជនជូនបើអ្នកអញ្ចឹងសូមអ្នកមកត្រេកអរហើយជួយបកគឺបែងថ្លៃតាមការពុទ្ធជំនឿលោកាអាជីវទីទាំងឡាយទាំងក្រុមនៃការមានក្នុងដៃកាយលោកអ្នកដែលមានគុណចាក់តាំងពីពេលនេះទៅឲ្យជាសះស្បើយឬក៏ជួយតម្រែតម្រង់ជួយបង្ហាត់បង្ហាញជួយរកអសតដែលមានអរជារស់ឬក៏ថាមានអានុភាពជាទឹកដើម្បីជួយកម្ចាត់សង្កាយនៅរូបក្នុងរាជកាយនេះឲ្យបោវាទៀងទាំងឆ្ងាយឲ្យលោកប្រំមានជនាយុយឺនយូរជាងរយប្រវសាដើម្បីជាបំលុកដល់ជាជាតិដល់បងចៅទាំងអស់គ្នាគោរពបូជាក្នុងនាមជាព្រះអរហន្តដើម្បីបានអ្នកបានផលប្រសើរជាទុះទៅសម្រេចនៅគុណធម៌ក្នុងពុទ្ធសាសនាដូចតែជាបាទលោកអាចារ្យបានរៀបរាប់ព្រះរាជប្រាប់ខាងដើមនោះស្រេចស្រាប់មានសោតាបរិញ្ញាសោតាបរិផលសម្បទាទីនិមិត្តសម្បទាទីនិផលអនាគតនិមិត្តអនាគតនិផលរហូតដល់អរហន្តនិមិត្តអរហន្តផលមានព្រះនិព្វានជាអវសានបានគ្រប់គ្រប់គ្នាសូមអនុមោទនាចង់សូមតាំងចិត្តចេតនាលោកយីលោកតាទុកបរិស័ទទាំងអស់ដែលបានជឿនចូលរួមនៅក្នុងពិធីនេះផងដែរក៏សូមលើកថាថាឬចាំអតិថានទៅភ្នំសាច់នេះឲ្យក្លាយទៅជាព្រះតឡាមនីចេតីដើម្បីពោធិ៍ដាច់កម្មដាច់ជាលីទាំងអស់សូមអនុមោទនាតាមនៈមោតាសាភៈយវៈតោអរហន្តោសម្មាសម្ពុទ្ធស
ទុយាមពេអិមੰងអិមੰងមានកៈចេតយំមានកៈចេតយំបានមនីកេតយំបានមនីកេតយំតថាមៈតថាមៈតតយំពេតតយំពេអិមੰងអិមੰងមានកៈចេតយំមានកៈចេតយំបានមនីកេតយំបានមនីកេតយំតថាមៈតថាមៈបាទចឹងនេះផ្សាយទៅជាព្រះចលាមនីចេតីហើយចឹងសូមកូនចៅទាំងអស់គ្នាគោរពបូជាមានបច្ច័យមានភីតាអីទាំងអស់យកមកដាក់នៅនឹងចប់ហើយសម្បត្តិនិងអរតនីទៀតអរិភិទ្ធិស្ដាបារមីនំទាំងអស់ដែលលោកមានអានុភាពជាស្ដាថាថារសាគ្រប់ទីកន្លែងក៏សូមជៀនមកគុំហាត់ក្នុងទីនេះដើម្បីបានកូនចៅគ្រប់ៗគ្នាគោរពបូជាទីណាស់ការសក្ការៈនិងកថាសូវរបរតនីវត្តអង្គអក្សរាវត្ថុស័ក្តិសិទ្ធិនិងទេវៈទេវតាបារមីភ្នំទាំងអស់ជាពិសេសមានភ្នំចាត់មកជ្រុះភ្នំឈ្មោះកោពុទ្ធអង្គមកជ្រុះភ្នំជ្រុះភ្នំត្រង់យ៉ាងតាអរ៉ាល់ពេជ្រនៅភ្នំតើប្រភេទប្រកបបីភ្នំបីភ្នំបបបីចែកចាំតបរិយភ្នំស្រីភ្នំប្រកសន្តពលមន្តអរចរចាំភ្នំតាភ្នំស្រីភ្នំត្រង់ភ្នំអន្តេសោអង្គជុលិនតែមានតាមដងភ្នំរំចាំ5000ខ្លួនមុនតាមតែភ្នំក្រោយខ្ញុំលើកទៅជាខ្សែខ្សែសោចោអស់យើងខ្ញុំសូមជាវាចាំក្នុងការអត្តរសូមលោកជាមកទុំអត្តក្នុងទីនេះបាត់ឯថ្ងៃនេះក្រោយស្រីទៅទៅខ្ញុំមកមកកន្លះបបមែនទេខ្ញុំបានជឿចែកគាត់ថាយើងហើយខ្ញុំយកបានរៀបចំធ្វើពិធីគូខ្ញុំមកកន្លះហើយនេះបានថាខ្ញុំតែខ្លាចទៅខ្ញុំព្រឹកឡើងទីហើយចំសំរុបអរតនីមកគង់ប្រកាសចាប់ធោះទៅជួយវិញចាប់ធោះនេះដើម្បីបង្កលែងជប់ដាក់លែងសាបដាក់លែងរូបដាក់លែងព្រៃដាក់លែងជំនឿព្រោះតែក៏ត្បាតការណនៃទាំងឡាយទាំងពួងឲ្យវិញ្ញាសន្តិអាសេសត្វតោសូមអនុមោទនីអរគុណ
ឲ្យចូលដល់សាស្ត្រអីចាំបូជាបូជាទៅណាស្ដាច់កម្មដាច់វិជ្ជាចាក់ផ្លាស់ចូលឆ្នាំថ្មីឲ្យមានសេរីសុខស្ដីស្ដាច់ទេវតាទាំង4នៅខាងក្រោមណាស់ក៏អត់មានប្របាក់ព្រះតរៈហៈរលហៈតរូបហៈគវិរៈព្រមទាំងអស់
ចឹងទេណាបាទជើងចូលទៅទៀតចូលមកពីភៀកនឹងដាក់បោជាទៅឋានទៅបាទនេះទៅកាប់បាយចំស្លឹកតូនតិចដាក់ចានវាចូលគ្នាលបអែមហ្នឹងចានចូលកូនចានចូលបាត់ហ្នឹងហើយដាក់ទីទៅទុកទៅនឹងចុងក្រោយមកឲ្យអ្នកនៅជិះរឹងជិះស្នៃដាក់អែហមអមចាស់ទុំលោកអធិជនចូលក្នុងផ្ទះយើងលោកនៅក្រៅណោះបាទឲ្យលោកដែរតើអាចារ្យបកក្បាយខ្ញុំតផ្លែគេខ្ញុំបនបច្ច័យ4បាទចម្រើនប្រជជនអញ្ចឹងយកបច្ច័យទាំង4ហ្នឹងហើយជូនគាត់ហើយចាំគាត់វេមកធ្វើជាសង្កតាតេកណានុពទានវិញបានផលដល់តូនតទៅទៀតបាទហើយដល់បបការីជនរបស់យើងផងបាទវត្តស្វាយង្គមខ្ញុំនៅវត្តស្វាយង្គមអាចារ្យនៅអាចារ្យវត្តនៅវត្តហាមត្រីនៅនៅវត្តតាមត្រៃទេបាទចាបាទគួរនៅវត្តໄຂគុំໄຂគុំមិនឃើញចាតើទេស្គាល់ទៅគុំទៅស្គាល់និគុំណាយាយអីក៏ស្គាល់ដែរបាទគាត់ទៅវត្តស្គាល់ដែរតាមត្រៃមុនដល់ទៅមានគាត់លេខម៉ាំគាត់តាមត្រៃអើគាត់11គាត់11បាទខ្ញុំអាចទៅតាក្រុមដេញ28គាត់អ28ខ្ញុំចិត្តនឹងខ្ញុំខាងលិចនឹងតែគុណជាមលីននៅ28ខាងនេះតែខ្ញុំខាងលិចខាងលិចនឹងជាប់ដបងពីជើងនឹងបាទប៉ុន11តែចាវត្តដែរតែទៅបានជួយវត្តរវល់ខាងក្រៅបាទរវល់ដែរដាក់ទីយុធាឡប៉ុងបាទខាងសិនសែខាងកន្សែខាងរៀបចំអីណាបាទមើលដីមើលអីមើលជោគចិត្តាមើលអីទាំងអស់ចង់ស្រួលហើយតែទូសាប់ត្រូវតែទូសាប់ហ្នឹងការអីចង់ទៅមើលអីណែនៅស្រុកអីមើលកាត់ដីធ្វើកាត់ដីធ្វើអីអីបាទមើលបាននឹងអស់ទៀតបើបាក់អីចាក់ទៅព្រះអង្គទៅព្រះអង្គស្គាល់ហើយហ្នឹងមើលចូលពីតារៀនស្អីស្អីរវល់ទេបាទចាស្អីរវល់ហ្នឹងស្អីខាងស្អីរវល់អស់ស្អីខាងស្អីគាត់ជួនខ្ញុំជួនតើអត់ទៀនទេតាមទូសាប់ចាំតាមទូរស័ព្ទតែចេញទៅបានទៅជួបសិនសែវេធំបន្តិចដាក់នៅខាងនោះដឹកមកដកមកដាក់ដាក់ផ្លែដាក់ផ្លែមួយដោតដាក់ផ្លែឲ្យចេញក៏បានផ្លែពពដោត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 ទៅមួយហើយទៅមួយទៅដោតហើយទៅដោតហូតស្រួលអត់ចឹងហើយទៅដោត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 ទៅ
មកតាមលោកចាស់គឺរកឲ្យសពបែបអញ្ចឹងទៅដល់ពេលនេះអញ្ចឹងទៅកណ្ដាលនោះទៅធ្វើតើម៉ែយើងចូលទៅអាចារ្យលោកឲ្យហៅអាចារ្យបងរៀនណាបាទរៀនមានគ្រូត្រឹមត្រូវគ្រូមានអីអត់គ្រូយើងអាចារ្យទៀតបាទរៀនគ្រូធំនៅនោះតែគ្រូធំថ្លៃមើលអញ្ចឹងមាន1000មាន2000ទៅធ្វើកម្មវិធីហ៎បាទគ្រូធំនោះថ្លៃដាក់ដណ្ដោគេអញ្ចឹង2000ថ្ងៃនេះអញ្ចឹងកាន់តែដាក់ពីយារថោអញ្ចឹងណាតែមកពុទ្ធសាសនាចេះសទ្ធាចេះតែធំធំអានឹងតាមនឹងបាទមកលើកូនតូនមកខាងនេះបងតាមមកដល់ណាស់ចូលតាមណាស់ចូលតាមណាស់ចូលតាមណាស់ភាសាធ្វើលោកតាមកអត់ទេតាមណាស់ទៅអត់ទៅតាមមានលុយអ្ហ៎ទៅទៅអឺអឺយ៉ាងមានចៅណាចៅតើទៀតតើចឹងណាចៅមកចូលចៅតាមលោកគាត់ហ្នឹងបាទវាយគុំគាត់វិញដល់បាទនេះលោកអ្នកតាមានគុណរបស់យើងហើយណាស់ជាព្រះសម្ឡាំជាព្រះគ្រូបាទបងប្អូនដែលតែក្នុងណាអាជាព្រះគ្រូហើយយើងគោរពជាចំពោះលោកយើងបានអ្នកបានផលប្រសើរច្រើនទេណាហើយជាពិសេសគឺមកផលប្រសើរដែលចំពោះលោកអ្នកមានគុណដែលលោកឲ្យបងប្អូនតាគុណនេះលោកបានខិតខំចិញ្ចឹមឲ្យបាច់ថែរក្សាយើងតាំងពីតូចទៅក្រោយខ្មាស់លោកតែយើងចិញ្ចឹមកូនរបស់យើងយ៉ាងណាយ៉ាងណាខំថែរក្សាថំណាស់ថំថ្នមបីបបំពេគ្រប់បែបយ៉ាងទាំងអស់ហើយយើងនឹងយកគាត់នឹងជាប្រពន្ធក្រៃជុកអាចជុកនោមឲ្យគ្រប់បែបយ៉ាងមិនចាំទេណាហើយតាំងពីយើងកើតមកព្រៀងប្តីដឹងស្ដីកាលណាបើមានម៉ែឪជួយមើលអានឹងគ្រាន់ទេតែបើអត់មានម៉ែឪជួយមើលទីពឹងពីអ្នកណាម៉ាក់ប៉ាផ្ទាល់ម៉ាក់ប៉ាគ្មានម៉ានដេកទេជួនកាលយើងនឹងមករៀនតាចតិចដែរទេណាបាទអញ្ចឹងយំមែនយល់គ្មានម៉ានដេកទេថ្ងៃថ្ងៃលើកមើលតែតូនឲ្យបូនតូចទៅតែលើកបានគ្រាប់ជួបឲ្យតិចឈឺតិចឈឺសម្បីតែធ្វើការងារក៏ពិបាកធ្វើដែរមិនអញ្ចឹងទេណាចឹងបងតបានគុណរបស់លោកទេទើបយើងមានថ្ងៃនេះណាចឹងមេត្តាបេតាគឺមានគុណបានជាថាមានគុណនោះគឺខំចិញ្ចឹមបីបាច់ថែរក្សាជាពិសេសឲ្យលើជាតិកំណើតយើងនឹងមកបាទបើសិនជាអត់មានគាត់ក៏មានយើងដែរចឹងបានជាប្រពន្ធលោកបានព្រៀនបដៅបានបង្ហាត់បង្ហាញដល់ប្រពន្ធទាំងឡាយទាំងពួងនៅសកលលោកនោះតាមមេត្តាបេតានោះគឺមានគុណខ្លួនណាស់មានគុណមហិមារហូតដល់ឲ្យអ្នកប្រាជ្ញណាដែលមានជំនាញពូហាកបីអ្នកនិពន្ធណាដែលល្បីខ្លាំងខាងចារនេះរកពីគុណមេត្តាបេតាឲ្យថាបណ្ដេញម្ដងនោះអត់មានទេណាអត់មានទេមិនអាចរកគាត់អស់ទេគុណមេត្តាបេតាព្រៀបបីដូចជាទឹកនោះមហាសមុទ្រច្រើនមហិមាវាមិនអាចគណនាថាបណ្ដេញម្ដងបានទេអញ្ចឹងបានជាយើងពោជាគុណរបស់គាត់ហ្នឹងហើយណាមួយគាត់នេះជាអ្នកមានគុណរបស់យើងហើយជាព្រះម្លងជាព្រះរស់ណាស់ពោជាធ្វើបុណ្យតនគាត់នៅរស់ហ្នឹងបាទគាត់ហែកលឺបាទកំចាំគាត់ជឿស្ដាប់គាត់ណាអាហ្នឹងអញ្ចឹងយើងបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះលោកគ្រូអាចារ្យក៏សូមសរសើរដែរបងប្អូននៅក្មេងៗមានហើយចេះធ្វើបុណ្យចម្រើនជួយបច្ច័យបុណ្យជូនលោកអ្នកដែលមានគុណអញ្ចឹងសិតតែយើងទាំងអស់គ្នាមានសំណាងមានពោះមានវាសនាបានតើចាំម៉ាក់បាដែលមានគុណធម៌ណាចេះបង្ហាត់បង្ហាញចេះបទានចេះដែរបដៅកូនឲ្យដើរតាមបំណងត្រូវព្រោះនៅក្នុងសង្គមយើងបច្ចុប្បន្ននេះបើយើងគ្មានអ្នកទូមានល្អទេយើងនឹងរស់នៅប្រកបដោយហានិភ័យប្រកបដោយគ្រោះថ្នាក់ខ្លាំងណាស់
បាទសង្គមយើងបច្ចុប្បន្ននេះយើងតែគប់មិនត្រូវបុគ្គលមិនត្រូវយើងខ្លាយទៅជាអ្នកមានឋានៈដើរបោឡែអាវ៉ាខ្សែអត់ស្គាល់គុណតោកម៉ែឪបងប្អូនហើយរស់នៅចូលក្នុងប្លុកបងប្អូនបងប្អូនកាត់ប្រចាក់គ្នាអត់មានស្គាល់នេះទេជីវិតនឹងខ្លីណាស់អញ្ចឹងបានយើងមានសំណាងមានពពមានវាសនាបានណាស់បានប្រកបទៅដោយធម៌មែនទេអញ្ចឹងយើងអរគុណគាត់ណាស់ណាបាទអញ្ចឹងសូមតាំងចិត្តចេតនាលើកផាត់ថាដើម្បីកម្មាតោឲ្យជួយបនប្រសាលសូមលើកប្រឡងឲ្យនឹងគ្រឿងសាក11មកសម្រាប់ជួយគាត់ចេតនាចំនួនណាបាទលើកប្រឡងមកសាក11មកឲ្យបាយមកស្រាក់បាយមកបាទម្លងមកស្រាក់មកដាក់នៅខាងមុខនេះលើកទឹកចេញទៅណាបាយបាយមកបាយណាបាទហ្នឹងអើលើកលើកទឹកចេញទៅមុខអត់លើកទឹកដាក់ទឹកបាទដាក់ទឹកបាទស្ងោចាតាគ្នាអន្តាគ្នាបាទ
សូមឲ្យបងប្អូនគ្រប់គ្រប់គ្នាឈ្នះអមេសត្រូវមនុស្សដីអមនុស្សដីដែលប៉ុនប៉ងទៅភាពមានរូបរាងទន្ទ្រាននៅរូបរាងកាយពលិងវិញ្ញាណវិរោធម៌ឬក៏បន្លាយប្រកបកិច្ចការងារទាំងឡាយក៏សូមឲ្យតែជាស្ដាបារមីនៃប៉ុនអត្តញ្ញតាធម៌នេះជួយបញ្ចេញវិជាឲ្យរស័ក្តផាត់ឆ្ងាយពីរាជកាយមនុស្សរំចិត្តវិញ្ញាណកុំបីអខានឡើយសូមអនុមោទនាធ្វើជាសង្ឃសាធារណៈនៅប្រទៀនទេណាបាទជាបច្ច័យ4សង្កេតដល់បកណាប្រសំវិញចាំសូមលើកដាក់នៅក្នុងវិញចាស់ទៀតបាទសូមលើកដាក់ផលដាក់ទៅបាទទីទីទីលើកជាកាលដែរអត់តែទេបាទចាក់អស់ជាបាទកណ្ដាលទៀតនេះនេះលើកទុកចាំទុកចាំទុកចាំបាទលើកចាំបាទអ្នកដាក់អីនេះប៉ាដាក់អីប៉ាគេនោះអ្នកដាក់អីនោះអីនោះដាក់អីផ្អែកអើអីផ្អែកជំនឿព្រះអង្គលោកអធិស្ស្រ័យអត់អីទេអ្នកមានជំនឿណាបាទដាក់គេនេះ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 គេជាស្រាក់ហើយជាស្រាក់ណាស់បានតាមជើងមកបងប្អូនបងមួយជើងមកពាកមកបាទមកពាកមកដើម្បីវេនៅណាក់ចូលកាន់ខាងនោះផងខាងនោះផងមកមកចូលពាកបាទថ្ងៃនេះបងប្អូនមានសេចក្តីជ្រះថ្លាមានបាននាំមកនៅបច្ច័យទាំងឡាយបួនប្រមទាំងទីលំមកដំណើរតាមការពិធីដើម្បីវាមានកណ្ដាលសាមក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 ពីទីណាបាទសូមអនុមោទនាសូមអនុមោទនាសូមតាំងចិត្តចេតនានៅណថាតាំងនៅបច្ច័យទាំងឡាយ4ព្រមទាំងគ្រឿងបរិក្ខារមានគ្រឿងប្រឡងជាដើមដើម្បីវេប្រគេនប្រកាសនាក្នុងពិធីបុណ្យបច្ច័យ4បុណ្យចម្រើនបជននិងបុណ្យកតញ្ញូតាធម៌ជូនចំពោះលោកអ្នកដែលមានគុណនេះសូមអនុមោទនាបាទធ្វើបុណ្យជូនលោកអ្នកដែលមានគុណមករិទ្ធរស៊ីធូណាបាទចាំមករិទ្ធទាំងអស់គ្នាណាសូមពុទ្ធបរិស័ទអីទាំងអស់ទាំងតែមករិទ្ធរស៊ីធូមកជូរស៊ីតាំងមកខំរស៊ីខាត់មកស្អាតអញ្ញមស្រស់រកទួលទៀនឆាប់មានទេណាសូមអនុមោទនាបាទអ្នកគោរពគ្នាទាំងអស់ទៀតអ្នកមោតាសាភៈពវៈតោអរហតោសម្មាសម្ពុទ្ធស្សាអ្នកមោតាសាអ្នកមោតាសាភៈគវៈតោអរហតោសម្មាសម្ពុទ្ធស្សាបបិទ្ធប្រសង្ឃដ៏ចម្រើនហើយបបិទ្ធប្រសង្ឃដ៏ចម្រើនហើយយើងខ្ញុំប្រកាសណាទាំងឡាយយើងខ្ញុំប្រកាសណាទាំងឡាយអស់គ្នានេះអស់គ្នានេះម
សទ្ធាជ្រះថ្លាមានសទ្ធាជ្រះថ្លាបានរៀបចំធ្វើពិធីបុណ្យចម្រើនបជនបច្ច័យបួនបច្ច័យបួននិងបុណ្យកតញ្ញូបុណ្យកតញ្ញូជូនចំពោះលោកអ្នកដែលមានគុណនៃយើងខ្ញុំបករណាទាំងអស់គ្នានេះក៏បាននាំមកនៅចង្ហាន់បណ្ឌបាទនិងបច្ច័យទាំងឡាយបួនមានចៃវរៈបច្ច័យបណ្ឌបាទបច្ច័យសេនាសនៈបច្ច័យនិងគិលានុភេសជ្ជៈបច្ច័យបានកល់ទុកក្នុងទីនេះតាមបីវេប្រគេនករណាព្រះសង្ឃទាំងពីរព្រះអង្គដែលនិមន្តមកក្នុងពិធីបុណ្យនេះសូមបករណាព្រះមេត្តាអនុគ្រោះទទួលយកនៅបច្ច័យទាំងឡាយបួនមានគ្រឿងបន្លំសាដកព្រមទាំងអង្គនិងភេសជ្ជៈទាំងអស់នេះពីយើងខ្ញុំបកករណាទាំងឡាយដើម្បីសម្រេចបាននៅផល្លានិសង្ឃហើយអតិជូនដល់ជីដូនជីតាធម្មាយេតិកាទាំង7សន្តានហើយយើងខ្ញុំបកករណាទាំងឡាយដែលបានចែកឋានទៅហើយនោះមានកំតែខាងណៃយាយនួនយាយអិតយាយខាងសៀហួយបាឈិនអ៊ីវតាស្រីវ៉ាយាយសឹមតាជុំយាយសប់តាយាយយែនត្រៀសៀវហួយត្រៀវ៉ាន់ណនលោកឪពុកធំខុយណាំខុយប៉ាយាយប៉ាច់តាហង្គទាំងប្រមាណនេះសូមបានសម្រេចអស់កាលជាអង្វែងទៅអងអស់វរៈពីរដងផងអស់វរៈជាគម្រប់បីដងផងបាយគុំប្រសងបីដងទាំងអស់បាទសូមលើកបាទលើកបាទតាមបងបាទបងបាទនោះក៏ប៉ុលឹកបាត់ប៉ុលឹកបាត់ទៅតោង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 លើកលើកបាត់តោងតាមប៉ះតាមប៉ះនេះទៅលើកបាត់ព្រះអង្គទទួលហ្នឹងតាញោមប៉ុលឹកមកប៉ុប៉ុបាទបាទបាទនឹកឆោចាស់ឯទេព្រះអង្គប៉ុប៉ុបាទនេះញោមប៉ុលឹកប៉ុលឹកបាទបាទឲ្យលើកសាដកបាទខ្ញុំស្រាក់នេះប្រឡងបាទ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 ខាងនោះបាទបាទឲ្យគ្រឿងពេទ្យជ្ជៈនឹងប្រគេនព្រះអង្គហ្នឹងបាទនឹងប្រឡងទៀតតមួយពេទ្យជ្ជៈទៅបាត់មុខមុនតអីហ្នឹងមីត្រីខោអីហ្នឹងបាទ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 
មគ្គផលកុសលក្នុងការបំពេញបងប្អូនទាំងអស់គ្នាមានសទ្ធាជ្រះថ្លាប្រកបដោយមេត្តាធម៌ហើយសទ្ធាជ្រះថ្លាប្រកបដោយកុសលបាននឹកឃើញនៅគុណឧបការៈគុណចំពោះលោកអ្នកដែលមានគុណក៏បានស្រស់ស្រួលមូលមតិគ្នារៀបចំធ្វើពិធីបុណ្យចម្រើនបជនបច្ច័យ4បុណ្យកតញ្ញូតាធម៌នេះហើយឡូវបានរៀបចំកិច្ចពិធីនឹងបានគ្រប់ជ្រុងជ្រោយទៀតតាមប្រឹកទេបានចប់សពគ្រប់ទៀតណោះពិសេសវិសាលណាមិនដែលមានទេគេរៀបចំតាមល្ងាចឲ្យមកប្រឹកទៀតណាបានចប់តែយើងធ្វើតាមប្រឹកចប់មិនធម្មតាទេណាបាទអញ្ចឹងហើយក៏មិនស្រោតកាត់អីណាស់ណាដែរមិនអញ្ចឹងទេណាបាទអញ្ចឹងហើយក្នុងនេះមានបកណ្ណាព្រះអង្គប្រទៀនវត្តជាកិច្ចពិធីប្រទៀនធម៌ទេសនាក្នុងពិធីបុណ្យចម្រើនបជនបែបខែផងដែរបាទអញ្ចឹងទៀតអញ្ចឹងសូមតាំងចិត្តចេតនាត្រេកអរបកណ្ណាព្រះអង្គលោកធ្វើពិធីប្រទៀនធម៌ទេសនាជាកិច្ចតបស្នងនៅសន្ធិជ្រះថ្លារបស់កូនកូនពួកបុណ្យចម្រើនបជនគេតែងតែមានទេសនាឲ្យមិនអញ្ចឹងទេណាបាទអញ្ចឹងសូមពុទ្ធបរិស័ទពជាធម៌ទេសនាឬក៏អវាទផងសូមអនុមោទនីអាចារ្យលោកចារ្យមកចាបាទពួកយើងក៏រកកិច្ចឲ្យមានទាំងអស់ណាណាមានទាំងអស់ទៅម៉ោង9អត់អីទេបាទហើយពេញពីព្រះអង្គបាទមានកាយបញ្ញាបងអើបើបញ្ញាអាចជួយទៅបាទអូកិច្ចពិធីយើងនៅទេសនាបន្តិចឲ្យព្រះអង្គគាត់តាបានកូននឹងចម្រើនព្រះបរិត្តបាទលើកវាស័យជួយអ្នកដែលមានគុណផងបាទចាំទៅបាទបន្តិចទៅបាទបាទបច្ច័យធម៌ទេសនាព្រះបំចម្រើនពជនយើងមានគ្រប់ទាំងអស់ណាយើងធ្វើមកព្រឹកមែនតែយើងមានគ្រប់មួយសែតបាទបាទគ្រប់នៅវិរីក៏មានបាទបូជាទៅបូជាព្រះធម៌ទេសនាទៅទៀតបាទអញ្ចឹងសូមអនុមោទនីសូមពុទ្ធបរិស័ទទាំងអស់គ្នាត្រេកអរអនុមោទនីស្ដាប់នៅព្រះធម៌ទេសនាក្នុងពិធីបុណ្យចម្រើនបជនបច្ច័យ4ខុនតកញ្ញូជូនលោកអ្នកដែលមានគុណសូមអនុមោទនីចាប់ផ្ដើមពីនោះអើត្រង់សំដែងធម៌ទេសនាធ្វើពុតក្រិនជាអង្គសា45ពុំថយពុំបន់ទូប្រហយញោអង្វែងចំណាំសម្រេចបញ្ញាកម្មដល់សព្វសត្វទាំងភពត្រៃហេតុនោះអីលើនេះយើងខ្ញុំនេះសាទរត្រង់ត្រ
្រាប់ស្ដាប់នៅជារស់នៃព្រះធម៌តើជាធម៌របស់ព្រះដ៏មានពភៈដែលព្រះអង្គកាត់ខំស្វាស្វែងអស់បួនអសង្ខ័យកំរៃ100000កាប់សូមអនុមោទនីបាទឲ្យកំថាថាវ័នទេណាមិនជំនាញខាងស្មោទេចាកាន់តែជំនួសពោបានតែញោមពោបានញោមពោអីញោមពោសម្រានចុះអីទៅញោមពោសម្រានចុះពោពោសម្រានចុះពោផ្អែកផ្អែកផ្អែកបានញោមពោផ្អែកបានញោមពោអូដាក់ខ្នើយដាក់ខ្នើយកោយឲ្យគាត់ពោខ្នើយកោយក្បាលបានពោហើយកោយក្បាលបានពោពោសម្រានចុះញោមពោសម្រានចុះអីទេពោពោពោស្អាប់ថតចុះពោពោសូមអនុមោទនីអឺថ្ងៃនេះជាថ្ងៃ5កើតតខែពិសាឆែកបន្តិចឆ្នាំចណាសង្ឃរតស័កពុទ្ធសករាជ2561ហើយជាថ្ងៃដែលញោមប្រុសញោមស្រីបានជួបជុំគ្នាជាពិសេសគឺកូនប្រុសកូនស្រីរបស់ញោមមានកូនចម្រើនសុគន្ធាមានកូនចម្រើនលៀបនិងភិយាណាបានរៀបចំពិធីបច្ច័យ4ចម្រើនបជនកតញ្ញូជុនអ្នកមានគុណដែលកំពុងតែមានជីវិតរស់នៅសប្តាហ៍ថ្ងៃដែលមានប៉ាសិនចម្រើនមានម៉ាក់ឈ្មោះឈិតសុគន្ធបឈិតបឈិតសុគន្ធនេះឃើញបញ្ជាក់ថាជាកិច្ចការងារដ៏ប្រពៃមែនតែនហើយថ្ងៃនេះញោមបានបំពេញកុសលធម៌ប៉ុន្តែមុននឹងចម្រើនព្រះបរិត្តក៏ឆ្លៀតក្នុងឱកាសនេះគឺបានជាធម្មីកថាសម្រាប់កូនកូនប្រុសស្រីក៏ដូចជាញាតិញោមប្រុសស្រីទាំងអស់ដែលបានអញ្ជើញមកចូលរួមក្នុងកម្មវិធីបុណ្យបច្ច័យ4ចម្រើនបជនតេកណានុប្រទៀនកតញ្ញូក្នុងវេលាអាកាសព្រឹកនេះនេះជាកិច្ចការងារមួយដែលប្រពៃមែនតែនសម្រាប់កូនប្រុសស្រីដែលមានចម្រើនវ័យធំឡើងចម្រើនវ័យធំឡើងដែលរស់បានមកដល់ពេលនេះអាស្រ័យនឹងគុណមាតាគុណបិតារបស់ហើយយើងដែលបានខំចិញ្ចឹមបីបាច់រក្សាកូនចៅប្រុសស្រីនឹងឲ្យធំដឹងក្តីមកហើយតែការងារដែលធ្វើព្រឹកមិញនេះសូមញាតិញោមរីករាយជាថ្លាហើយក៏ដូចជាញាតិញោមដតីផ្សេងទៀតក៏ត្រូវគិតពិចារណាថាកិច្ចការងារដែលអមអាចារ្យដឹកនាំតាំងពីដើមរហូតមកដល់ពេលនេះសូមឲ្យញាតិញោមបង្អោនចិត្តរីករាយនៅក្នុងបុណ្យកុសលតែម្យ៉ាងហើយត្រូវធ្វើចិត្តជាកណ្ដាលញោមណានឹងហើយយើងពិធី2នៅក្នុងវេលាអាកាសនេះសូមឲ្យញាតិញោមកុំយល់ច្រឡំណាអ្នកខ្លះគេថាឯងពិធីនេះមិនវាមិនមែនជាពិធីព្រះពុទ្ធសាសនាទេវាក៏ពិតមែនប៉ុន្តែវាព្រហ្មញ្ញសាសនាលាយនឹងព្រះពុទ្ធសាសនាយើងវាលាយនឹងព្រះពុទ្ធសាសនាយើងបានសម្ដែងថាធម្មជាតិដែលរស់នៅជាមួយយើងទាំងអស់គ្នានេះវាមិនមែនមានតែយើងតែម្នាក់ទេញោមណាអ្នកដែលរស់នៅលើភពផែនដីនេះ
មិនមែនយើងតែម្នាក់ទេដែលរស់នេះណាអ្នកដែលអាចរស់នៅលើភពផែនដីបាននេះមានច្រើនណាស់ទាំងមនុស្សទាំងអមនុស្សទាំងទេវតាព្រះអិនមានព្រមគ្រប់បែបគ្រប់យ៉ាងដែលយើងអាចនិយាយបានថាមានកំណើត4ញោមមានកំណើត4នៅក្នុងនឹងវាមានកំណើតកើតដែលសัตว์ចេញពីផ្ទៃដូចជាកំណើតយើងអញ្ចឹងគេហៅថាកំណើតចេញពីផ្ទៃហ្នឹងណាពោលមានមនុស្សមានគោដំរីសេះជាដើមនឹងហៅកំណើតដែលកើតចេញពីផ្ទៃមានកំណើតខ្លះទៀតកើតចេញពីសុតញោមកើតចេញពីសុតហ្នឹងគឺញោមដឹងហើយគឺមានចាបគឺមានមន្តាកងាននឹងជាដើមចេញពីសុតហើយកំណើតមួយទៀតចេញពីកន្លែងបោះស្អុយស្អុយញោមដូចជាលូទឹកស្អុយយើងហ្នឹងណាកន្លែងស្មោះគ្រោកដូចជាដង្កូវអីមានកំណើតកើតនៅហ្នឹងព្រោះហើយកំណើតមួយទៀតដែលហៅថាឧបបត្តិកៈកំណើតកំណើតដែលកើតឡើងធំឯងមានឯខ្លះយើងកំណើតហ្នឹងមានកំណើតទេវតាមានកំណើតអមនុស្សដែលយើងហៅថានរុប្រែតណាហ្នឹងអសុរកាយសត្វទៅជាកំណើតដែលកើតឡើងធំឯងហើយកំណើតអមនុស្សកំណើតប្រែតអសុរកាយហ្នឹងគឺនៅជុំវិញយើងញោមតែយើងមើលអត់ឃើញទេហើយកិច្ចអំបញ្ញមេនេះគឺជាកិច្ចផ្សាយនៃមេត្តាធម៌ដើម្បីផ្សាយនៅមេត្តាធម៌ដល់ពួកអមនុស្សទាំងឡាយដែលយើងកិច្ចទាំងអស់ហ្នឹងគឺយើងបង្អោនចិត្តនៅមេត្តាករុណាអធិដ្ឋានផ្សាយនៅបុណ្យកុសលហ្នឹងជូនទៅដល់ពួកអមនុស្សដល់ពួកប្រែតទាំងអស់ហ្នឹងដែលនៅជុំវិញខ្លួនយើងមកទទួលចំណែកបុណ្យកុសលដែលយើងបានធ្វើនៅក្នុងវេលាកាលនេះដូចយើងផ្គោប្រកាសថាថ្ងៃនេះយើងបានធ្វើហើយណាសូមឲ្យពួកទាំងអស់នោះមកទទួលអនុមោទនាត្រេកអរចំពោះបុណ្យកុសលដែលយើងបានធ្វើហ្នឹងហើយជាកិច្ចភ្ជាប់ជាមួយនឹងព្រះពុទ្ធសាសនាលោកបានសម្ដែងថាអ្វីអ្វីទាំងអស់វាមានហេតុមានបច្ច័យរបស់វាទើបវាអាចទៅកើតនៅទីនោះបានហ្នឹងហើយហើយអ្វីដែលយើងបានធ្វើនេះជាកិច្ចការងារដ៏ប្រពៃដែលយើងត្រូវធ្វើហើយយើងត្រូវរក្សានិងបន្តធ្វើនៅអ្វីដែលយើងបានធ្វើហ្នឹងហ្នឹងហើយកិច្ចការងារដែលបានបំពេញពីខាងដើមមកនោះឃើញថាវាបានចប់សពគ្រប់ហើយល្អប្រពៃទៅតាមកិច្ចបែបពុទ្ធសាសនាខ្មែរយើងបែបវប្បធម៌ប្រពៃនេះអរិយធម៌ដូនតាយើងញោមយើងក៏លើកទៅខាងក្រៅបន្តិចដូចជាយើងញោមធ្លាប់ទៅឃើញប្រាសាទអង្គរវត្តហើយប្រាសាទដតេតេផ្សេងផ្សេងទៀតញោមស្គាល់ឃើញហើយណាការកសាងនៅប្រាសាទអង្គរវត្តការកសាងនៅរមណីយដ្ឋានតែជាប្រាសាទដតេផ្សេងផ្សេងនេះញោមមិនមែនជាមិនមែនតែកម្លាំងសាសនាទេញោមបានន័យថាកម្លាំងវាគូផ្សំជាមួយនឹងអបិយជំនឿមុនអាគមដែលដូនតាយើងបានហៅថាគេថាមុនគាថាអញ្ចឹងណាហ្នឹងហើយចំនួននឹងមានបែបហ្នឹងហើយប៉ុន្តែវាផ្សារជាប់ជាមួយនឹងញោមមិននេះទេប៉ុន្តែវត្ថុទាំងអស់នោះលោកឲ្យថាម៉េចលោកឲ្យថាកំណើតបានត្រឹមតែសួរបានត្រឹមតែព្រំទេកំណើតដែលពុព្រំមាញ់សាសនាញោមណាហ្នឹងហើយប៉ុន្តែដើម្បីឲ្យបានសុខបានចម្រើនព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថាមុនដំបូងឲ្យញោមអញ្ចឹងធ្វើទានសប្បាយចិត្តនឹងទានណាញោមណាហ្នឹងហើយពេញចិត្តនឹងការបំពេញទានបំពេញកាលណាដែលញោមធ្វើទានដោយល្អដោយរីករាយដោយជ្រះថ្លាអញ្ចឹងទៅកាលណាដែលញោមពេញចិត្តរីករាយនៅក្នុងផលទានហ្នឹងលោកសម្ដែងអំពីអានិសង្សទានច្រើនណាឲ្យញោមបានយល់បានចូលចិត្តពេលញោមយល់បានចូលចិត្តអំពីផលនៃទានផលនៃអានិសង្សនៃទាន
ដល់ពេលញោមជ្រះថ្លាខ្លាំងទៅព្រះសម្មាសម្ពុទ្ធទ្រង់សំដែងអំពីសួរសម្បត្តិសួរញោមសម្បត្តិសួរយ៉ាងម៉េចអានិសង្ឃដែលបានទៅកើតឋានសួគ៌នឹងយ៉ាងម៉េចលោកសំដែងយ៉ាងពិរោះបោះក្បាយដែលកើតនៅក្នុងកំណើតសួគ៌នឹងដែលដែលអំណាចនៃទៀនដែលអំណាចនៃសិលណាដែលអំណាចនៃសិលខ្ញុំនឹងអសិលដែលនាំឲ្យកើតឋានសួគ៌នឹងបានសំដែងពិរោះនឹងទៅដល់ពេលយើងទៀនក៏រីករាយជ្រះថ្លាសិលក៏យើងរីករាយជ្រះថ្លាដែលអំណាចនៃសម្បត្តិសួគ៌ក៏យើងរីករាយជ្រះថ្លាអាចិត្តគំនិតរបស់យើងនឹងវាកាន់តែរីកទៅរីកទៅរីកទៅដល់ទីបំផុតព្រះសម្មាសម្ពុទ្ធទ្រង់ទាញជាងណែអ្នកឯងឃើញធឹតឯងមានតែកំណត់តែមនុស្សមួយអត់ទេអានឹងបានន័យថាមនុស្សមានសមត្ថភាពមនុស្សដែលយល់អំពីច្បាប់នៃកម្មផលញោមណាហ្នឹងគឺបែបហ្នឹងអញ្ចឹងសូមឲ្យញាតិញោមត្រេកអរចំពោះបុណ្យកុសលដែលកើតមាននៅក្នុងវេលាកាលព្រឹកនេះគ្រប់គ្រប់គ្នាសូមអនុមោទនាហ្នឹងហើយហើយនៅខាងដៃអាត្មានេះមើលអង្គទៀតឲ្យលោកជួយរៀបរាប់អំពីគុណរបស់កូនចៅប្រុសស្រីណាដែលបានបំពេញនេះហើយលោករៀនបានខ្ពស់ថាញោមលោកបាយកភិបបណ្ឌិតនៅសីលង្ការតើនៅទីសីលង្ការហើយលោកមុនមកមកនេះគឺលោកមករៀបចំគ្រូឧត្តមនៅលោករៀបចំបែបបទជាគ្រូឧត្តមនៅនេះអញ្ចឹងកតញ្ញូផងដែរហើយសូមការអនុគ្រោះដល់ព្រះមហាថេរជួយប្រទានអាវាតដើម្បីញាំងចិត្តញាំងសទ្ធារបស់ញាតិញោមប្រុសស្រីនៅក្នុងវេលាកាសនេះឲ្យរឹងរឹតតែប្រសើរទៀតហើយជាពិសេសគឺកូនចៅប្រុសស្រីដែលកំពុងតែមានរស់នៅតបថ្ងៃនេះត្រូវថាទៅធ្វើយ៉ាងម៉េចដើម្បីបំពេញតួនាទីកតាបកិច្ចជាកូនល្អជាកូនល្បុតល្អជាកូនដែលកតញ្ញូកតវិទិតាធម៌ដោឧត្តមឧត្តមដែលជាបុត្រមានភ័ព្វមានសំណាងដែលមានព្រះរស់ទាំងពីរកំពុងតែមានជីវិតរស់នៅនេះដែលយើងហៅថាធ្វើបុណ្យតាន់ខែភ្លឺហ្នឹងហើយអញ្ចឹងសូមឲ្យព្រះមហាថេរណាជួយបំពេញនៅសទ្ធារបស់ញាតិញោមនៅក្នុងទីនេះដោយសេចក្តីអនុគ្រោះណាសូមអនុមោទនានមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សបន្ទាប់អំពីបទនមស្ការដល់ក្លីខ្ញុំកណាអាត្មាភិបសូមការអរញ្ញាតអំពីលោកម្ចាស់ហើយក៏ចម្រើនពរដល់ញោមទាំងអស់ហើយនឹងលោកអាចារ្យដែលមានវត្តមាននៅក្នុងទីនេះដើម្បីបានចូលរួមនៅធម្មកថាខ្លីៗដើម្បីជាចំណែកជាបទពិចារណាក្នុងដំណើរជីវិតពរអញ្ចឹងគឺថ្ងៃនេះគឺជាកម្មវិធីបុណ្យមួយដែលហៅថាកតញ្ញូកតវិទីនឹងចម្រើនបុជនដែលកូនប្រុសស្រីបានប្រពន្ធធ្វើក្នុងទឹះដៅដើម្បីសម្ដែងនៅកតញ្ញូកតវិទីតាធរចំពោះអ្នកដែលមានគុណពគឺបើយោងទៅតាមពុទ្ធសាសនាគឺព្រះអង្គបានសម្ដែងនៅក្នុងគម្ពីរមង្គលសូត្រពណាគឺព្រះអង្គសម្ដែងមេត្តាបេតុឧបត្ថានំ
អេតាមៀងកលមត្តមាំងពចឹងគឺក្នុងទឹះដៅថាសរីសួស្តីមង្គលទាំងអស់គឺព្រះអង្គទ្រង់ត្រាស់សម្ដែងសម្រាប់ឲ្យមនុស្សទាំងអស់បានយល់គឺมันមានអ្វីក្រៅអំពីមង្គលទាំង38ប្រការពគឺក្នុងឱកាសពេលនេះកូនប្រុសស្រីទាំងអស់បានធ្វើគឺចូលនៅក្នុងមេត្តាពិតឧបឋានังពការបម្រើមេត្តាបិតាជាមង្គលដ៏ឧត្តមនៅក្នុងគម្ពីរមង្គលសូត្រពព្រះអង្គទ្រង់ត្រាស់សម្ដែងដើម្បីឲ្យសពសត្វទាំងអស់បានយល់អំពីកិច្ចប្រតិបត្តិរបស់មេត្តាបិតាពដោយអាស្រ័យថាមេត្តាបិតានេះដោយលោកអាចារ្យបានរៃរ៉ាប់ប្រាប់ចឹងណាញោមបានស្ដាប់ពិពណ៌នាហើយពគុណតម្លៃអំពើល្អដែលគាត់បានធ្វើតែគាត់ដោយបច្ច័យទាំងឡាយ4ដូចគ្នាពនេះគឺជាកិច្ចដែលកូនប្រុសស្រីក៏បីធ្វើចឹងបានលោកសម្ដែងនៅក្នុងនឹងលោកថាប្រសិនបើកូនប្រុសស្រីនឹងឯងមានកតញ្ញូកតវិទីតាធរសម្ដែងនៅសក្តិល្អគឺក៏បីធ្វើកិច្ចទាំងឡាយពមានការច្របាច់ដៃច្របាច់ជើងបំរើកិច្ចសពយ៉ាងប៉ុណ្ណាពលោកថាសំបីតែលើកមេដាបៃតាដាក់ស្មាទាំងសងខាងហើយធ្វើកិច្ចបំរើអស់រយៈពេលឬក៏រយនៃឆ្នាំលោកមិនបានទ្រង់ត្រាស់ថាជាការធ្វើតបឲ្យប្រពៃពអញ្ចឹងគឺមានន័យថាមិនបានតបគុណនេះឲ្យក្រៃលែងបើណាលោកដាក់កតាំងបដិកតាំងអតិកតាំងពគឺអត់បានឈ្មោះថាអតិកតាំងទេមានន័យថាធ្វើឲ្យក្រៃលែងទេពយើងបំរើម្ដាយឪពុកយើងមានន័យថាលើកដាក់ស្មាឆ្វេងស្មាស្ដាំឲ្យគាត់បន្តបងពរហូតដល់អស់រយនៃឆ្នាំលោកសម្ដែងថាមិនឈ្មោះថាធ្វើឲ្យក្រៃលែងទេពអញ្ចឹងបានលោកសម្ដែងក្នុងទីនោះលោកថាលុះត្រាតែកូនប្រុសស្រីដឹកនាំម្ដាយឪពុកដែលគ្មានសធាមានន័យថាអត់ជឿអំពើល្អអំពើអាក្រក់មិនជឿបុណ្យមិនជឿបាបមិនជឿគុណមិនជឿទោសនឹងឲ្យគាត់មានសធាជឿឡើងពជឿថាសត្វទាំងឡាយមានកម្មជារបស់ខ្លួនពសត្វទាំងឡាយមានកម្មជាកំណើតពសត្វទាំងឡាយមានកម្មជាទីពឹងទីរលឹកពឲ្យជឿទៅលើកម្មពណាពយើងធ្វើល្អយើងបានល្អជឿអញ្ចឹងពមេត្តាបិតាមានគុណបិតាបិតាមានគុណលោកខមុកមានពអញ្ចឹងខ្ញុំណាមគ្គផលដែលយើងប្រតិបត្តិមានពអាហ្នឹងគឺកូនធ្វើកិច្ចហ្នឹងពហើយមួយទៀតកូនឪពុកម្ដាយគាត់អត់មានសទ្ធិអសលខ្ញុំណាគាត់ជាអ្នកមិនតាំងនៅក្នុងសិលមានការសម្លាប់វាចៈការសម្លាប់សត្វលួចទ្រព្យគេប្រព្រឹត្តខុសក្នុងកាមទាំងឡាយពពលកុហកមូសាឬក៏ផឹកគ្រឿងស្រវឹងខ្ញុំណាអញ្ចឹងដឹកនាំគាត់ឲ្យតាំងនៅហ្នឹងពឲ្យគាត់យល់ហ្នឹងព្រោះសិលនេះលោកសម្ដែងថាសីលੰអភរណੰសេថੰខ្ញុំសីលੰបាថយមុតមੰមានន័យថាសិលហ្នឹងគឺជាអភរណៈញោមត្រទ្រង់គ្រឿងអលង្ការវាអាចចោលប្លន់អាចគ្រោះថ្នាក់ដល់ជីវិតពប៉ុន្តែបើញោមត្រទ្រង់សិលទាំង5ហ្នឹងព
ោជាអភរណៈល្អគ្មានចោលណាទៅលួចយើងទេពោណាញោមហើយអញ្ចឹងបានលោកថាសិលជាស្បៀងដ៏ឧត្តមមានន័យថាយើងរស់នៅសប្ថ្ងៃយើងអាស្រ័យទ្រព្យសម្បត្តិសម្រាប់ចិញ្ចឹមជីវិតពោប៉ុន្តែដល់ពេលយើងធ្វើដំណើរទៅមុខយើងអត់មានអាស្រ័យអីទេញោមអត់អាចយកទ្រព្យសម្បត្តិផ្ទះសម្បែងទៅជាមួយទេសំបីតែខ្លួនយើងផងយកទៅអត់បានទេពោគឺត្រូវបានគេដុតត្រូវបានខ្លាជាចំណីដីអស់បាត់មែនទេញោមអញ្ចឹងមានតែអីមានតែសិលហ្នឹងពោដែលលោកថាជាស្បៀងដ៏ឧត្តមជាស្បៀងដ៏ប្រសើរមិនអាចនរណាលួចបានទេនាំដំណើរយើងរហូតដល់ទីបំផុតទុកពោអញ្ចឹងខ្ញុំណាគឺលោកសំដែងសិលនៅក្នុងថេរគាថាខ្ញុំពុះស្ដាច្រើនពោអញ្ចឹងលោកថាអ្នកប្រាជ្ញាការប្រាថ្នានៅសក្តិសុខ3យ៉ាងពោទី1គឺការសរសើរទី2គឺការបាននៅសក្តិរីករាយហើយទី3លះលោកនេះឲ្យទៅកាន់ឋានសួគ៌គឺកបីរក្សានៅសិលពោណាពោអាហ្នឹងគឺចូលទី2ឲ្យពោហើយទី3គឺចាកៈញោមព្រោះថាឪពុកម្ដាយយើងមិនចេះបរិច្ចាគទានទេញោមដល់សមណៈព្រាមស្មុំជាចោមេត្តាបៃតាញាតិការបស់យើងមិនចេះទេគាត់កំណាញ់ពោព្រោះថាសក្តិកំណាញ់ហ្នឹងញោមមានរឿងរ៉ាវច្រើនណាស់ដូចជាតោតិយព្រាមមួយខ្ញុំបតោតិយព្រាមនឹងគាត់នៅចិត្តវត្តអារាមព្រោះគាត់អត់ចេះថ្លាទេព្រោះគាត់គោរពព្រះព្រំគាត់ថាកាលណាគាត់បូជាព្រះព្រំទៅគាត់នឹងទៅកើតជាមួយព្រះព្រំហើយបឲ្យទៅបូជាព្រះបអញ្ចឹងគាត់អត់បរិច្ចាគទេគាត់ថាគាត់ទូមានកូនគាត់ទៀតថាកូនឯងកុំចេះតែខ្ចាយទ្រព្យសម្បត្តិខ្ជិះខ្ជាយកូនឯងទៅរកទ្រព្យសម្បត្តិទុកដូចជាសត្វកណ្ដៀរដូចជាសត្វស្រមោចញោមឃើញទេប្រមូលរហូតពលអង្គគាត់គិតឃើញថាទ្រព្យសម្បត្តិនឹងសំខាន់របស់គាត់ប៉ុន្តែពេលដែលគាត់ស្លាប់ទៅដោយការជាប់ជំពាក់ដោយសេចក្តីកំណាញ់របស់គាត់គាត់ទៅកើតជាឆ្កែញោមបងនៅក្នុងត្រកូលរបស់គាត់ហ្នឹងហើយកើតជាឆ្កែហ្នឹងកូនស្រឡាញ់ទៀតញោមកូនគាត់បកើតណាហើយគាត់ឡើងជាតំណែងសេដ្ឋីទៅបងដល់ពេលព្រះអង្គទ្រង់ប្រមាលឃើញឧបនិស្ស័យបងព្រះអង្គយាងទៅក្បែរហ្នឹងពុទ្ធធរធម្មមាននៅញោមដល់ពេលទៅឆ្កែហ្នឹងព្រោះបងបានព្រះអង្គថាមនាលតោតិយព្រាមកាលអ្នកនៅជាមនុស្សក៏នៅជិតក្បែរវត្តដែរធ្វើទានអីទេបងហើយតែញាតិដៀលសមណៈព្រាមមានប្រការផ្សេងផ្សេងអញ្ចឹងញោមអញ្ចឹងបានឮព្រះអង្គថាអញ្ចឹងស្ដាប់បានបងធម្មតាកំណើតសត្វនឹងយល់ញោមណាបានគិតចេញពីនឹងមកទៅខឹងញោមទៅដេកនឹងអាចង្ក្រានពោះឆ្កែនឹងជាទីស្រឡាញ់របស់កូនណាញោមដល់ពេលកូនមកពីបំរើការរីកពីកន្លែងស្ដាច់មកញោមចូលថែសេដ្ឋីតែញទៅវាំងអញ្ចឹងណាញោមទៅស្ដាច់កន្លែងជួបស្ដាច់អញ្ចឹងណាដល់មកទៅឃើញឆ្កែនឹងវាខុសប្លែកសួរអ្នកបំរើទៅបានអ្នកបំរើប្រាប់ពថាឃើញព្រឹកមិញហ្នឹងឃើញព្រះសម្មាសម្ពុទ្ធទ្រង់យាងមកក្បែរគេហដ្ឋានរបស់យើងហ្នឹងឃើញឆ្កែនឹងព្រោះហើយក៏ព្រះអង្គមានថេរពុទ្ធិកាអញ្ចឹងញោមដឹងអញ្ចឹងប៉ុន្តែឮថាព្រះអង្គថាឪពុករបស់លោកម្ចាស់អញ្ចឹងណាកើតជាឆ្កែហ្នឹងខឹងនោះញោមពូធម្មតាគេថាយើងមើងងាយគេញោមថាឪពុកគេទៅកាត់ឆ្កែមិនបើឪពុកគេគ្រប់ព្រំបងមកទៅព្រំបាត់ហើយមកទៅកាត់ឆ្កែអី
អញ្ចឹងបានទៅជួបព្រះណងពគាត់អត់ដែលជ្រះថ្លាទេព្រោះគាត់ទៅជួបគាត់សួរថាមិនទៅមើងងាយខ្ញុំថាឪពុកខ្ញុំតកើតជាឆ្កែអញ្ចឹងសួរទៅបានព្រះអង្គមិនមានអ្វីជាផុសតាងទេប៉ុន្តែព្រះអង្គទ្រង់ជ្រាបពជ្រាបថាអ្នកអាចសាកល្បងមើលអញ្ចឹងអ្នកអញ្ជើញទៅផ្ទះទៅអ្នកលួងលោមនៅសัตว์ឆ្កែរបស់អ្នកហ្នឹងណាថាពុកឯងបានកប់ទ្របទុកឯណាខ្លះមុនពុកឯងស្លាប់ហ្នឹងលួងលោមទៅលួងលោមឆ្កែហ្នឹងមិនមែនពួកគាត់មុនស្លាប់គាត់កប់ទុកខ្ញុំទ្របសម្បត្តិគាត់ដែលល្អល្អស្បែកជើងមាសកហបណៈហើយនឹងរបស់របរប្រមាណដូចខ្ញុំប្រមាណដល់ពេលទៅលួងលោមទៅឆ្កែហ្នឹងទៅខ្ញុំប្រយចុះពីផ្ទះគាត់ណាទៅដល់កកាយគ្រកគ្រកទៅគោនឹងជីកទៅឃើញមែនខ្ញុំជីកកំណប់ទ្របទាំង5កន្លែងឃើញទាំងអស់អញ្ចឹងបានកូនជឿញោមជឿថាអូឪពុកកើតជានឹងមែនអូអញ្ចឹងហើយក្នុងន័យនេះថាពេលណាដែលយើងកំណាញ់ញោមណាវាធ្វើឲ្យយើងទៅកើតក្នុងកំណត់អបាយភូមិណាញោមអាចកើតជាតុកែក៏មានញោមកើតជាពស់ក៏មានញោមរឿងរ៉ាវនៅក្នុងពោះជាដកច្រើនញោមតកតងការកំណាញ់នឹងអញ្ចឹងបើឪពុកម្ដាយយើងកំណាញ់ដឹកនាំគាត់ឲ្យមានចាគៈខ្ញុំណាចេះលះបង់ដើម្បីអីខ្ញុំដើម្បីបានជាទ្របលោកសំដែងខ្ញុំណាជាទ្របសទ្ធាគេថាសទ្ធានឹងគឺជាទ្របរបស់បរោះស្ត្រីនៅក្នុងលោកពទ្របអីផ្សេងអាចអន្តរាយប៉ុន្តែទ្របទៀនសិលនេះអត់អន្តរាយទេខ្ញុំជួយបន្តដំណើរខ្ញុំរហូតសង្សារវត្តទៅសង្សារពីកំណើតមួយទៅកំណើតមួយបងកាលណាបើយើងមានអស់ហ្នឹងគឺជាស្បៀងខ្ញុំណាខ្ញុំទៅត្រាច់ទៅទីណាខ្ញុំយកហ្នឹងប្រើប្រាស់សម្រាប់ខ្លួនឯងព្រោះមាតាបិតាឬកូនអីខ្ញុំដូចជាទីអាស្រ័យជួបគ្នាហ្នឹងគឺដូចជាយើងនៅក្នុងកាលថាកម្មវិធីបុណ្យមួយទេខ្ញុំជួបមួយជួបគ្នាមួយខណៈទេបងមានន័យថាមួយកំណើតមួយជាតិមនុស្សហ្នឹងគឺហាក់ដូចជាយើងជួបជុំគ្នាដោយកម្មវិធីបុណ្យអញ្ចឹងបងប៉ុន្តែអស់ពីអត្តភាពហ្នឹងយើងបែកគ្នាអស់បាត់ហើយញោមទៅផ្ទះញោមញាតគេទៅផ្ទះញាតគេបងណាអញ្ចឹងលោកសំដែងថាដំណើរជីវិតយើងអញ្ចឹងដែរញោមដែលញោមបានអាស្រ័យជាមួយនឹងស្វាមីហើយកូនញាតមិត្តនេះហាក់ដូចជាការជួបជុំគ្នាមួយរយៈទេបងដល់ពេលចាស់រៀងខ្លួនអស់ជីវិតទៅញោមធ្វើដំណើរតាមរៀងខ្លួនបងបងបើញោមមានទ្រព្យសម្បត្តិញោមយកនឹងដោះស្រាយខ្លួនឯងមែនញោមมันអាចស្វាមីជួយញោមទេមិនដឹងថាស្វាមីញោមឬក៏កូនញោមទៅវិញទៅខាងណាដំណើរផ្សេងគ្នាទៅតាមការសន្សំរបស់យើងរៀងខ្លួនបងអញ្ចឹងគឺទានសិលហ្នឹងសំខាន់បងណាហើយទី4គឺបញ្ញាញោមដែលគាត់អត់ចេះស្ដាប់ធម៌អត់មានចំណេះដឹងយល់ដឹងពីផ្នែកផ្លូវធម៌ផ្លូវអីផ្លូវលោកយើងដឹកនាំកូនដឹកនាំមាតាបិតាយើងឲ្យចេះយល់ពអឲ្យចេះស្ដាប់ធម៌ដូចជាឱកាសពេលហ្នឹងអញ្ចឹងខ្ញុំមានកម្មវិធីជាអវាទខ្លីៗហ្នឹងគឺទិសដៅដើម្បីឲ្យកើតបញ្ញាពួកខ្ញុំបានមានប្រមាណមាន4ហ្នឹងមែនខ្ញុំមាន3ហើយពហ្នឹងគឺអវាទនឹងខ្ញុំដែលដឹកនាំម្ដាយឪពុកអត់មានបញ្ញាឲ្យមានបញ្ញាឲ្យយល់ពយល់ពីដំណើរជីវិតព្រោះបើយើងមានផែនទីជីវិតខ្ញុំយើងដើរទៅតាមផែនទីបើយើងអត់មានផែនទីយើងនឹងវង្វេងហើយខ្ញុំណាពាក្យថាវង្វេងក្នុងទីនេះគឺវង្វេងនៅក្នុងសង្សារវដ្ត
កើតចាស់ឈឺស្លាប់កម្មពៀវរាមានជំងឺរោគគាគឺដោយសារតែយើងវង្វេងមានន័យថាក្នុងធម៌ថាអវិជ្ជាបើអវិជ្ជាដែលធ្វើឲ្យយើងកើតចាស់ឈឺស្លាប់ព្រាត់ប្រាសបើប៉ុន្តែដល់ពេលយើងមានបញ្ញាគឺយើងប្រតិបត្តិដើម្បីរួចចាក់ទុកគឺការកើតចាស់ឈឺស្លាប់នឹងប៉ុណ្ណាដោយព្រះអរហន្តទាំងឡាយព្រោះនឹងគឺទួលនទី4នឹងញោមប្រសិនបើកូនប្រុសស្រីបានធ្វើទេលោកថាការធ្វើដល់ក្រៃលែងដែលខ្មែរយើងតែងតែហៅថាសងគុណព្រោះយើងបានជួយគាត់ឲ្យឆ្លងផុតអំពីការវង្វេងនៅក្នុងសង្សារវដ្តផងសំខាន់ណាស់ញោមនឹងណាព្រោះហ្នឹងគឺយើងបំរើហ្នឹងគឺជាទួលនទីរបស់យើងត្រូវតែបំរើឲ្យផងព្រោះអញ្ចឹងបានព្រះអង្គសម្ដែងថាលោហោដល់កតញ្ញូកតវិទីនេះញោមមិនសម្រាប់ជាជីវិតគរាវាសទេសំបីអ្នកបួសក៏ត្រូវតែធ្វើព្រោះញោមមើលមកបួសនៅក្នុងធម៌វិន័យហើយក៏ព្រះអង្គអត់ឲ្យយើងចោលទេញោមមិនឃើញពេលដែលប្របាទសធុតនៈព្រះនិព្វានីព្រះនិព្វានញោមឃើញដែលគាត់ថាសោយទីមង្គតណាពុទ្ធយាងទៅញោមឃើញហ៎ព្រោះហើយដូចជាពុទ្ធមេត្តាព្រះអង្គនៅឋានត្រៃត្រង់ព្រះអង្គយាងទៅប្រោសទៀតញោមញោមមើលក្លាយជាព្រះជាទីគោរពរបស់មនុស្សទេវតាហើយប៉ុន្តែព្រះអង្គអត់ភ្លេចគុណទេញោមព្រោះអញ្ចឹងបានន័យថាគុណពូលគឺរបស់មេត្តាបិតានេះគឺធំណាស់ញោមព្រោះធំក្រៃលែងណាស់ហើយលោកសម្ដែងថាបើសិនជាកូនប្រុសស្រីបានទំនុកបំរុងបំរើព្រោះមេត្តាបិតានេះគឺលោកថាទោះបីរស់នៅទីណាអត់អភ័ព្វទេញោមមានន័យថាចម្រើនព្រោះចឹងបានលោកសម្ដែងថាយោមេតរាំងលោកសម្ដែងថាយោមេតរាំងវាបេតរាំងវាមច្ចោធម្មេនបោសេតិទេវីបេណធរនឹងមានពីទៀតញោមណាបើយើងមិនបំរើមេដាបិតាតែងទទួលបានទុកហើយកូនយើងអត់ដឹងដូចគ្នាញោមអញ្ចឹងបានមានរឿងមួយនិយាយពីបរោះហ្នឹងញោមគាត់មុនមុនគាត់ចាំមេដាបិតាគាត់គាត់ស្រឡាញ់ណាដល់ពេលគាត់បានភរិយាទៅភរិយានឹងធម្មតាម្ដាយចាស់ញោមឲ្យហូបបាយនឹងចានគាត់ងឹតភ្នែកញោមបែកចានហើយធម្មតាកូនប្រសាគេមិនសូវជ្រះថ្លាទេញោមចាក់ដោតប្ដីយូរឡើងយូរយូរយូរប្ដីថាដូចថាការស្រឡាញ់ប្រពន្ធខ្លាំងញោមអញ្ចឹងម៉ែពុកឯងអញ្ចឹងវល់តែបែកចានអញ្ចឹងមិនគួរឲ្យគាត់បរិភោគអាចារ្យល្អៗឈ្នះទិញណាមែនញោមអញ្ចឹងថាងមិនអីទេចាំបងរកវិធីអញ្ចឹងទៅកាប់អាស្នោកជ្រូកញោមធ្វើដូចស្នោកជ្រូកពុកឯងបកកែទៅហូបបាយបែកចានបែកឆ្នាំងពេកដាក់អាស្នោកជ្រូកឲ្យម្ដងបងញោមអញ្ចឹងណាដល់ពេលទៅយកអាចបទៅយកអាបថៅទៅចាំងចាំងចាំងទៅអាកូនតូចក្បែរនឹងសួរថាពុកឯងកាប់អានឹងស្អីអីធ្វើចានឲ្យយាយឯងតាឯងបរិភោគណាដល់ពេលកូនពោលវិញថាចាំមើលពុកឯងចាស់ខ្ញុំក៏ធ្វើអាអញ្ចឹងឲ្យពុកឯងដែរភញាក់ខ្លួនញោមបងភញាក់ណាស់ញោមណាបងអញ្ចឹងបាននឹកឃើញប៉ុណ្ណោះបានភញាក់កោតគំនិតញោមបងអញ្ចឹងភ័យញោមអញ្ចឹងបានបែរមកទំនុកម្រងគុតគង់ឪពុកម្ដាយវិញបងពីមុនធ្លាប់ទំនុកម្រងស្រេចណោះប៉ុន្តែដោយសារសក្តីស្រឡាញ់ពេកស្រឡាញ់ភរិយាញោមព្រះរាជចេះតែចាក់យូរយូរយូរទៅបនេះគឺមានន័យថាចូលរួមញោមឲ្យបានជាធម្មទាន
ប៉ុណ្ណឹងខ្ញុំណាសម្រាប់ពិចារណាឲ្យទុកឱកាសដល់លោកម្ចាស់បានចូលរួមថែមទៀតបងអញ្ចឹងសូមញោមអនុមោទនាបងព្រោះស្រាប់បានខ្ញុំណាស់ស្រាប់បានហ៎ព្រោះព្រោះណាអញ្ចឹងគឺកូនចៅប្រុសស្រីណាមិនតែមួយមិនតែពីរអ្នកទេណាណាទាំងអស់គ្នាស្រាប់បានហ៎ហ្នឹងហើយអញ្ចឹងត្រូវគោរពប្រណិប័តឪពុកម្ដាយណាខ្លួនណាហ្នឹងគ្រប់ពុកម្ដាយតន់ពុកម្ដាយនៅមានជីវិតរស់នៅហើយជាពិសេសគឺព្រះកន្លោងព្រះរស់យើងថាធ្វើបុណ្យតង់ខែភ្លឺណាណាតង់ខែភ្លឺហើយជាការប្របីមែនតែនញោមដែរបានស្ដាប់ទៅហើយទុកជាកតេណាពិចារណាថាកុសលធម៌ទាំងឡាយវាជាឫសគល់មានតែកតញ្ញូទេព្រោះកតញ្ញូជាឫសគល់នៃកុសលធម៌ទាំងពួងតែយើងអត់ដឹងគុណពុកម្ដាយហើយគឺចប់ហើយគឺចប់បន្តែថាដូចជាថ្នោតក្បត់កអញ្ចឹងណាអានឹងវាអត់អាចដោះទៅមុខបានទៀតទេពីព្រោះយើងសេចក្តីល្អរបស់យើងដែលអ្នកមានគុណរបស់យើងបានធ្វើឲ្យយើងយើងអត់ដឹងគុណតើអ្វីទៅមានអ្នកគុណចំពោះយើងនោះវាអត់មានអញ្ចឹងសូមឲ្យកូនចៅប្រសិទ្ធហ្នឹងគោរពប្រណិប័តដែលថ្លែងអង្គពុំម្ដាយហ៎ដែលហ៎ដែលអពេលចេញដើរឆ្ងាយចិត្តថ្លែងអង្គគាត់ណាទាំងអស់គ្នាថ្វាយអង្គមប្រតិបត្តិគាត់គុំរឹងដៃណាគុំរឹងដៃថ្វាយអង្គមគាត់ដោយកាយវិការទន់ភ្លន់ដោយពាក្យសម្ដីពីរោះម៉ាក់ប៉ាកូនចេញទៅក្រៅថ្វាយអង្គមគាត់ទៅបានថ្វាយអង្គមក៏អោនកាយនឹងយ៉ាងទន់ភ្លន់ដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាមែនតើណាបានន័យថាយើងគោរពប្រតិបត្តិឪពុកម្ដាយទាំងព្រឹកទាំងថ្ងៃទាំងយប់មួយទៀតហើយជាពិសេសគូចបាច់ប៉ាឈឺអញ្ចឹងគូចបាច់កូនស្រីកូនប្រុសកូនប្រុសប្រហែលជាអត់មានពេលហ្នឹងហើយអញ្ចឹងកូនស្រីបាច់មានអាចមានពេលច្រើនបន្តិចហ្នឹងហើយធ្វើម៉េចកូនស្រីត្រូវគោរពប្រណិប័តឪពុកណានិច្ចកាលនេះគេហៅថានិច្ចកតញ្ញូបន័យថានិច្ចកតញ្ញូបន័យថាការប្រណិប័តឪពុកម្ដាយជាប្រចាំថ្ងៃបានន័យថារាល់ថ្ងៃបណ្ដាជាអចិន្ត្រៃយ៍ហ្មងបណ្ដាថាកូននឹងជួនកាអាចត្រូវមាត់ច្រើនជាងគេក៏ថាបានដែរណាត្រូវមាត់ច្រើនជាងគេក៏ថាបានដែរព្រោះកូននៅជាប្រចាំនៅជាតិនឹងត្រូវមាត់ជាងគេញោមបណ្ដាថាបានបនក៏ច្រើនត្រូវមាត់ក៏ច្រើនអញ្ចឹងកូនត្រូវទៅអត់ធ្មត់ណាណាទៅអត់ធ្មត់អំប្រើពុកម្ដាយយើងព្រឹកឡើងយប់ឡើងងាកឡើងជាបាច់ដៃជាបាច់ដៃជួនគាត់ចំណាយពេលយ៉ាងយូរ5នាទីឬ15នាទីគក់ច្បាច់ជូនគាត់ទេកុំខ្ជិលកាលណាយើងធ្វើអញ្ចឹងញញឹមហើយទម្លាប់ដល់ពេលទម្លាប់យូរយូរទៅវាคล้ายជាការរីកការពេញចិត្តក្នុងការធ្វើហ្នឹងវាកាន់តែសុខចិត្តបើតែយើងធ្វើទៅអាសុខភាពយើងក៏ល្អដែរសុខភាពផ្លូវកាយយើងក៏ល្អសុខភាពផ្លូវចិត្តយើងក៏ល្អអាហ្នឹងវាបានបនបានកសលកាន់ធ្ងន់បានកាន់ច្រើនឡើងអញ្ចឹងសូមឲ្យគោរពប្រណិប័តឪពុកម្ដាយបានសពកាលសពវេលាសូមអនុមោទនាហើយជាចុងក្រោយសូមជូនជាធម៌មួយដល់ញោមប្រុសញោមណាហ្នឹងហើយសូមឲ្យបុណ្យកុសលដែលអាត្មាភាពតាំងពីព្រះអង្គទាំងអបាមានតាំងពីសាងភ្នួររហូតមកដល់ពេលនេះដែលជាមហាកុសលសុទ្ធញោមណាដែលជាអំពើល្អដែលជាមហាកុសលដែល
កើតមកអំពីសទ្ធាចេតឡាដែលកើតចេញពីទានក្តីពីសើក្តីពីភាវនាសមាធិកម្មដ្ឋានក្តីដែលជាមហាកុសលហ្នឹងលើកជូនញោមប្រុសញោមណាហើយសូមញោមទទួលអនុមោទនាត្រៃអចំពោះបុណ្យកុសលញោមណាសូមអនុមោទនាហើយម្យ៉ាងទៀតញោមប្រុសកំពុងតែថិតនៅក្នុងជំងឺញោមណាណងាយហើយអ្វីដែលសំខាន់ជាងទៀតញោមគឺសូមឲ្យញោមមានសមាធិចិត្តញោមណាគឺមានចម្រើនមេត្តាភាវនានៅក្នុងផ្លូវចិត្តញោមជារឿងពិតញោមពេលដែលអាត្មាឈឺមិនមែនជាការអួតឬមិនមែនជាការនិយាយដើម្បីគ្រាន់តែជាបានជាគំនិតឬបានជាការនិយាយទេប៉ុន្តែវាជាការពិតពេលដែលអាត្មាឈឺពេលនោះឈឺចុកពោះញោមឈឺពោះជាពោះមែនតើពោវាដូចជា5 6ឆ្នាំវាឈឺចាំថ្ងៃតការប្អូនការប្អូនប្រុសពោដល់ពេលឈឺឈឺឈឺលមួលចុកលមួលមែនតើដល់ពេលឈឺលមួលមែនតើឈឺដល់ពេលឈឺឡើងពេកមិនដឹងធ្វើម៉េចដាក់ថ្នាំគឺបាត់អធិដ្ឋានក្នុងចិត្តអធិដ្ឋានក្នុងចិត្តបតោយថាមើលអ្នកឯងឈឺហ្នឹងមិនអាចឈឺអស់ចិត្តមើលមើលអារៀងកាយតែកំពុងតែចុកចាប់យើងហ្នឹងញោមអាពោះកំពុងតែមូលយើងហ្នឹងណាណែចុកពោះដឹងណាចុកពោះទៅមូលដែលយើងត្រោមអត់បានពេលខ្លះយើងពិបាកអត់ត្រោមដល់ពេលចុកខ្លាំងពេកអាថិតថានឹងផ្លូវចិត្តមើលពោះហ្នឹងណាឯងមូលអស់ចិត្តមើលអ្នកឯងចុកប៉ុន្មានអ្នកឯងមូលប៉ុន្មានអ្នកឯងមូលអស់ចិត្តមើលធ្វើចិត្តធម្មតាសង្កេតតាមដានអំពីអាការៈដែលឈឺនៅក្នុងពោះហ្នឹងញោមវាមូលយ៉ាងម៉េចវាចុកយ៉ាងម៉េចយើងសង្កត់ទោះបីអាចឈឺឲ្យធ្វើមិនដឹងធ្វើមិនលើដល់ពេលយើងធ្វើយូរទៅអាចិត្តយើងនេះវាធ្ងន់វាដូចជាទឹកសាទៅវិញបើន័យថាអារាងកាយដែលនឹងខ្លួនវាចុកមួលហ្នឹងដល់ពេលយើងធ្វើចិត្តឲ្យវាស្ងប់ទទួលយកការពិតទៅពេលហ្នឹងយើងទទួលយកការពិតទៅយើងមិនអាចទៅប្រគល់ប្រជែងពវាបានទេចុះវាឈឺចឹងមិនធ្វើម៉េចញោមតាពេលឈឺចឹងមិនយើងធ្វើម៉េចមើលអ្នកឯងឈឺឈឺអស់ចិត្តមើលអ្នកឯងឈឺមើលជឿនឹងចុកយ៉ាងម៉េចពួងចុកយ៉ាងម៉េចឯងឈឺអស់ចិត្តមើលដល់ពេលយើងដាក់ចិត្តដាក់កាយទទួលយកការពុតនៃការឈឺអញ្ចឹងចិត្តយើងនឹងបានពិចារណាបាននឹករលឹកអំពីចិត្តអំពីកាយវិញ្ញាណហ្នឹងទៅដល់ពេលយើងធ្វើមកស្ទុះខ្សាបែកញើសញោមបែកញើសខ្សាវាបានធូរវិញញោមបានធូរវិញញោមអញ្ចឹងអាត្មាគាត់ទៅជាបបិសោតអញ្ចឹងញោមអាចជាងបានញោមណាអញ្ចឹងពេលខ្លះពេលញោមឈឺដៃឈឺជើងអញ្ចឹងញោមសម្រានញោមសម្រានទៅញោមមកពួលអេរយាបតណាមួយបានស្រួលញោមសម្រានទៅហើយសតោកជើងឬមួយប៉ុន្តែចិត្តញោមមិនបាច់ទៅលវលទៅណាទេចិត្តញោមគិតតែអ្វីដែលសុបាយញោមណាអំពីបុណ្យកុសលអំពីចម្រើនភាវនាពុទ្ធោឬមួយតាមដានយកចិត្តយកវិញ្ញាណញោមទៅតាមដានអាការៈឈឺហ្នឹងបើន័យថាអ្នកឯងឲ្យឈឺនឹងវាឈឺយ៉ាងម៉េចតាមដានសង្កេតនឹងវាឯងឈឺចុកចាប់ត្រង់ណាចុកចាប់យ៉ាងណីធ្វើធម្មតាខ្ញុំទទួលយកការពិតខ្ញុំណាទទួលយកការពិតនៃជំងឺដែលកើតមាននៅរាងកាយយើងនឹងដោយសេចក្តីពេញចិត្តពរទាំងអស់គ្នាខ្ញុំដោយសេចក្តីពេញចិត្តដល់ពេលយើងពិចារណាយូរយូរទៅចិត្តយើងនឹងកាន់តែរាជបណ័យថាដូចកង្ហារអញ្ចឹងខ្ញុំកង្ហារយើងកំពុងតែបើអញ្ចឹងកង្ហារកាលណាដែលចិត្តដែលយើងមើលទៅចិត្តយើងវាធំយើងអត់មើលថាកង្ហារមានចន្លោះទេកង្ហារហ្នឹងញោមណាតែវាវើជក់ជក់ជក់អញ្ចឹងវាអត់ដឹងថាយើងចន្លោះទាំងណាប៉ុន្តែកាលណាចិត្តយើងកាន់តែទូចចិត្តយើងកាន់តែរួមទូចអញ្ចឹងការមើលឃើញហ្នឹងកាន់តែច្បាស់ទៅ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 ញោមណា
បើតែថាចិត្តយើងកាលណាធំចិត្តណាយើងវានៅទូលំទូលាយវាតោកនេះបន្តិចវាតោកនោះបន្តិចអារម្មណ៍នឹងវាបែកដូចជាកូនងាអញ្ចឹងណាដូចជាស្វាអញ្ចឹងណាវាចាប់យកនេះបន្តិចវាចាប់យកនោះបន្តិចចាំបន្តិចប៉ះណាតែចិត្តយើងវាកាន់តែធ្ងន់ទៅវាកាន់តែស្រួតទៅវាកាន់តែទួយទៅវាអាចកំណត់ដឹងកំណត់ដឹងអាការៈនៃដំណើរការនៃរាងកាយយើងហ្នឹងវាអាចកំណត់ដឹងច្បាស់ពីដល់ទីខ្យល់ដង្ហើមអំពីរាងកាយទាំងមូលហ្នឹងវាអាចដឹងអញ្ចឹងបានគេថាបុគ្គលដែលសម្រាប់ឈានជាន់ខ្ពស់អញ្ចឹងចិត្តគេហ្នឹងគឺខ្លាំងណាស់ចិត្តហ្នឹងអាចកំណត់ដឹងជុំវិញទាំងអស់នៃអាការៈទាំង32នៅក្នុងខ្លួនគឺដឹងបែងចែកច្បាស់ទុនជ្រាយរឹងក្តៅត្រជាក់មិនគឺដឹងច្បាស់ដូចចិត្តយើងអញ្ចឹងអញ្ចឹងសូមឲ្យញោមធ្វើចិត្តអញ្ចឹងញោមណាអញ្ចឹងសូមឲ្យបុណ្យកុសលដែលកើតឡើងនៅក្នុងវេលាកាលនេះអាត្មាភាពទាំងពីរព្រះអង្គញោមសូមអធិដ្ឋានរំលឹកនឹកដល់គុណព្រះរតនត្រ័យគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃសូមអធិដ្ឋានប្រសិទ្ធានទុកចំពោះញោមប្រុសដើម្បីគោរពប្រណិប័តដើម្បីបានជាសេចក្តីសុខបានជាស្អីចម្រើនញោមណាហើយជាពិសេសសូមដឹកជានុភាពនៃការសូត្រនៅព្រះបរិត្តនេះសូមបានជាពុទ្ធមន្តពរមន្តដ៏ស័ក្តិសិទ្ធិជួយកម្ចាត់កម្ចាយបងនៅឧបទុពទាំងឡាយទាំងពួងដែលប្រុសនឹងកើតឡើងឬបានកើតឡើងហើយនេះសូមបានជាមន្តស័ក្តិសិទ្ធិកម្ចាត់កម្ចាយបងនៅឧបទុពទាំងអស់នោះឲ្យវិនិច្ឆ័យវិន័យចាប់ពីពេលតរៀងទៅហើយជាពិសេសបានកិច្ចអមចារបានធ្វើកិច្ចប្រសងបានធ្វើនេះសូមឲ្យឆ្នាំដាក់ចេះជាត្រូវដែរខ្ញុំណានឹងឆ្នាំទាំងឡាយទាំងពួងដាក់ទៅចេះតែរោគទៅធម្មតាលើលោកនេះវាមានអភូតហេតុមែនខ្ញុំណាមានអភូតហេតុនៅលើលោកនេះពិតជាមានមែនអញ្ចឹងដោយដែលជានុភាពនៃការរំលឹកនៅគុណរបស់ព្រះសម្មាសម្ពុទ្ធដូចជាព្រះអានន្ទដែលលោកយកធម៌ទៅសូត្រនៅក្នុងអនកោវេសាល័យនោះនឹងលោកបានរំលឹកនឹកដល់គុណព្រះសម្មាសម្ពុទ្ធត្រាំងពីត្រង់យើងកំណើតជាពុទ្ធិស័តតាំងពីសាងបារមីរហូតទៅដល់បានត្រាស់ដឹងជាពុទ្ធនោះអញ្ចឹងលោករំលឹកនឹកដល់គុណព្រះសម្មាសម្ពុទ្ធអញ្ចឹងដូចជាក្នុងឱកាសនេះអញ្ចឹងសូមឲ្យបានជាបុណ្យបានកុសលញោមណាបានជាសះស្បើយលះហើយលះហើយទៅបានមិនបានជាតិដាច់គឺបានភូស្បើយច្រើនដែរញោមណានឹងបាននៅក្នុងសរីរៈយន្តរបស់ញោមបានសុខបានសុវ័យហើយជាពិសេសសូមឲ្យឈ្នះអរោគីពីតម្លៃតំពួងអញ្ចឹងជាកិច្ចបន្តទៀតហ្នឹងគឺសូត្រនៅព្រះបរិត្តញោមណាអញ្ចឹងសូមបង្អោនចិត្តរីករាយដើម្បីស្ដាប់នៅប្រសងសូត្រសាធ្យាននៅព្រះពុទ្ធមន្តជាបន្តទៀតដោយសេចក្តីគោរពហើយសូមឲ្យញាតិញោមទាំងអស់កូនចៅប្រសិទ្ធទាំងអស់ញាតិញោមដែលជាញាតិពធញាតិមិត្តដែលជាកូនចៅនៅក្នុងទីនេះសូមឲ្យជួបប្រសពទៅនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈសម្បត្តិ3មនុស្សទិព្វអនុពានបាទញោមប្រុសញោមស្រីកូនចៅប្រសិទ្ធទាំងអស់ពរមឋានៈពរណាសម្បត្តិណាសូមបានសម្រេចដោយសេចក្តីពរថ្នាក់គ្រប់គ្នាសូមអនុមោទនាបាទសក្កេកម្មេហិញ្ចរំពេញកិរិសិការតតេចន្តលង្កេវិមានេតេបេរន្តេចក្កេមេតរវណកានេកេមកេតេពុមេអាចាយន្តតេវិជ្ជលតលវិសមេយាកកេអន្តិអំបញ្ញាកេតន្តន្តាសន្តេកេយ៉ាងមនិវរវចនំសាធុវមេសានន្តតេអមាសវណកាឡោអាយាមបតន្តាធម្មសវណ្ណកាឡោអាយាមបតន្តាធម្មសវណ្ណកាឡោអាយាមបតន្ត
តានមោតាសាភិកវតាអរហតាសម្មាសម្ពុទ្ធាសនមោតានសាភិកវតាអរហតាសម្មាសម្ពុទ្ធាសនមោសាភិកវតាអរហតាសម្មាសម្ពុទ្ធាសាពុទ្ធហង្សសរណង្គាចាមិតម្មង្គសរណង្គាចាមិសង្គាសរណង្គាចាមិទុតិយំតាងកាចាមេទុតិយំបេតម្មសរណាងកាចាមេទុតិយំបេសង្កានសរណាងកាចាមេតតិយំបេពុទ្ធានសរណាងកាចាមេតតិយំសរណាងកាចាមេតតិយំបេសង្កានសរណាងកាចាហាមេសម្ពុទ្ធេអថវេសញ្ចត្វេតសញ្ចសហសកេបញ្ចសតសហសាមេមិសេរសាអហានតេសានតមមញ្ចសង្កកញ្ចអាទេរេនិណមៀមិហានមការានុពាវេណហានធ្វាសត្វពេឧបាទវេអនេកានតរាយាពេវិណាសន្តោអសេសតាសម្ពុទ្ធេបញ្ចបញ្ញាសញ្ចចតវេសតិសហសកេនទសសតសហសានិណមៀមិសរសាអហង្សេសង្ធម្មញ្ចសង្ខញ្ចអាទេរេនិណមៀមិហានមការានុពាវេណហានធ្វាសត្វពេឧបាទវេអនេកាអន្តរាយាពិវិណាសន្តោអសេសតាសម្ពុទ្ធេអតចតាលេសសហសកេវេសតិសតសហសានិណមៀមិសរសាអហង្ខេសានតមមញ្ចសង្កញ្ចអាទរេនិណមៀមិហានមការានុពាវេណឆាអេតមញ្ញកលមតមង្គអត្ថាសលោកកថាមេចតាញ្ញសនកម្មបតិអសោកង្វេរជាងគេមាំងអេតំមាំងកលមតំមាំងអេតាទិសានិកាតវានិសម្ពាតមបរាជិតាសម្ពាតិសតហង្គតន្តេសាងមាំងកលមតំមន្តេបនិទិនតោបាតាយតតាកតេសតសបារមិយោទសឧបបារមិយោទសបរមតបារមិយោបញ្ចមហាមតេសាចរិយាបច្ចមាភវេកៈតាញ្ចតាំងអភិណាខមនាបតិអនចរិយាពោធិពលង្កេមិរវចយានសពញ្ញតាញ្ញាណបតវេតានវលោកតរតមេតសាពេបិមេពតកនេអវ័យចេតវាវេសាលយតេសោបាការន្តរេសតិយមរតាំងបរន្តាំងករន្តោអាយាស្មាអនន្តេតិរវិយកោរញ្ញចតាំងឧបាតពេតវាមសេសចាកវលេសទេវតាយាសានាបដកានហន្តយញ្ញវេសាលយាមបរេរោគាមនោសតុភីកសានភូតានទវិធម្មបយ៉ាងកាបមន្តសបរតានតំបានាមេហេយិនិធភូតានិសមាកតានិភូមិនិវិយេនិវអន្តលកេតតាកតានទេវមនោសពោចិតាំងមង្គលចាំបោសកណាសសន្ធោបាបាកហោទោសបណ្ណអកន្តាំងពុទ្ធានុពាវេណតិហមានុពាវេណសង្ឃានុពាវេណវិនិសមេនតតុកាបាតាចនិតតុកាបយាបាតាចនិតបយាចនេសោកាហន្តសាពេបិបាណិណោអេតាវតាចអមហេហេសំបតាំងបញ្ញសំបតាំងសាពេទេវិនមតន្តសំប្រសੰបតិសតិយាទានន្តតន្តសាធិយសីឡាំងហន្តសាពទាភិវនេភិរតា
ាហន្តកែចហន្តសទេវតាកតាសាពេពុទ្ធាបលាបតាបច្ចេកានញ្ញយមបលាំងអរហន្តានញ្ញតេចិនធាមេសាបេសាចយន្តោពុទ្ធយមលេសាចានាងនន្តិវាទនលវិជ័យោហហេជយាសជយមង្គលេអបរាជិតពលង្កេសិសេបតវិបោខរេអភិសេកេសពពុទ្ធាណាំងអាកេបាតោបមាតតសនេកាតសមង្គលានសុបពាតានសហតេតានសុខណោសមហតាចសយាតានប្រមចាខណាងកាយកម្មងវាចាកម្មងបតេខណាងបតេខណាងមនោកម្មងបនិតិតេបតេខណាបតេខណានិកាថ្វាតេតេបតេខណេអភិសេកេសពពុទ្ធិអណាងអាកេបាតោបមាតតសនេកាតសមង្គលានសុបពាតានសហតេតានសុខណោចសយាតាងប្រមចារសុបតេខេណង្កាយកម្មងវាចាកម្មងបតេខេណងបតេខេណងមនោកម្មងបនិតិតេបតេខេណាបតេខេណាលបានតេតេបតេខេណេអភិសេកេសពពុទ្ធិអណាងអាកេបតតបមតតសនេកហតាសមង្គលាំងសកណោសមហតាចសយាតាងប្រមចារសុបតេខេណង្កាយកម្មងវាចាកម្មងបតេខេណាបតេខេណងមនោកម្មងបនិតិតេបតេងនិកាទវានិលពានតេតេបតេខេណេអាយុវតិកោសេចក្តីចម្រើនដោយអាយុធនវតិកោសេចក្តីចម្រើនដែលត្រប់សរីវតិកោសេចក្តីចម្រើនដោយសរីសួស្តីយសវតិកោសេចក្តីចម្រើនដោយយុសបរិវាពលវតិកោសេចក្តីចម្រើនដោយកម្លាំងវណ្ណវតិកោសេចក្តីចម្រើនដោយពលសម្បល់កាយសុខវតិកោសេចក្តីចម្រើនដោយសង្ឃសូមឲ្យមានដល់អ្នកឲ្យបានសពសពការទុក្ខរកភយាវេរាសេចក្តីទុក្ខនរោនំភ័យនំពៀទាំងឡាយក្តីសោកាសត្វតោចុបាទវាសេចក្តីសោទាំងឡាយក្តីសត្រូវនិងឧបទ្រពទាំងឡាយក្តីអន្តរាយាពេអន្តរាយទាំងឡាយដូចច្រើនក្តីវិនាសន្តចតេចសាសូមឲ្យវិនាមទៅដោយតែជានៃអនុភាពមានពុទ្ធានុភាពជាដើមនោជាសតិតនាងលាពេសេចក្តីសម្រេចនៃជ័យជំនះក្តីទ្រពក្តីលាក្តីសត្វភាខ្ញាំងសុកាំងពលាសួស្តីក្តីជោគជ័យល្អក្តីសេចក្តីសុខក្តីកម្លាំងក្តីក្តីអាយុវណ្ណចភោគាំងវុទ្ធីជឿស្វាភោគសាបតិក្តីមានយុក្តីសតវាសាចអាយុចអាយុប្រមាណ100ឆ្នាំក្តីជីវសតិភវន្តេសេចក្តីសម្រេចនៃកិរិយាចិញ្ចឹមជីវិតជាសុខក្តីទាំងអស់នេះសូមឲ្យមានដល់អ្នកបានសុខបានសប្បាយយំណាស់មានជោគមានជ័យឯងសិទ្ធិសូមឲ្យខ្ញុំប្រោះបានធូរលះលះសាស្តាយំណាស់បងហ្នឹងឯងបងនឹងបានសម្រេចបាននៅអ្នកខលបសាលដែលកើតពីសតិត្រាក់ការបកតើកតានិតាព័ត៌មានទៀតសោតយើងទាំងអស់គ្នាពីគោលចៅពីចៅពួកទៅលោកទានក៏មិនកំភ្លេច
នៅក្នុងលោកបតារៈគុណដល់ពុទ្ធបតារៃជនទាំងអស់ដែលលោកបានវិជ្ជាខាងទៅតាមបរិលោកមួយលើដែលអស់ទៅជាទេសនាបារមីចាក់ទៅចាក់ដៃនឹងប្រទេសព្រលីស្នេហ៍ក្រុងព្រលីនិងអស់ទីព្រះទេវតាដែលថែរក្សាសាគ្រប់ទីឋានជាពិសេសទេវតាឆ្នាំថ្មីជួនហោតរៈទេវីដែលមានគុណទីនិងរយៈភ្នាក់ងារអភិបាលថែរក្សាគ្រប់គ្រងនៅក្នុងអតីតលោកជំទាវទីយើងនេះទាំងសូមឲ្យលោកត្រេកអរអនុមោទនាហើយការដែលផ្សាយបុណ្យកុសលទៅដល់អតីតតាទាំងឡាយទាំងពួងនេះព្រះតាមានពធិព្រះអង្គលោកថាមិនបានផលជាសត្វប្រាព្រោះព្រះអង្គលោកសម្ដែងថាពុទ្ធបរិស័ទរបស់ព្រះអង្គគឺជាសត្វបរោះអញ្ចឹងអ្នកដែលសត្វបរោះនោះគឺមានទៅទីណាកន្លែងណាតែងតែបានសុខសบายដល់មនុស្សជាតិផងទាំងឡាយព្រមទាំងពួកអមនុស្សវិញលើដែលអស់សត្វទីអាណៈទាំងឡាយទាំងពួងដោយតែប្រកាសណាមព្រះសម្មាសម្ពុទ្ធព្រះអង្គយាងចូលទៅក្នុងព្រៃអញ្ចឹងដែរបាទសត្វសត្វទាំងអស់ព្រៃអរីករាយទៀតមកជីកព្រះអង្គហាក់បីឬជាដើមរមិត្តរបស់ព្រះអង្គអញ្ចឹងអត់ខ្លាចទេអញ្ចឹងសាវករបស់ព្រះដ៏មានលោកពុទ្ធបរិស័ទរបស់មានព្រះមានលោកក៏ដូចស្មោះដែរពួកអមនុស្សពួកទេវតាទាំងឡាយតែងតែព្រៃអរអនុមោទនាយកអ្នកផលហើយបានសុខបានសប្បាយដោយសារតែមនុស្សនឹងដែរឃើញណាបាទអញ្ចឹងមនុស្សយើងជួបគ្នាទេវតាជួបគ្នាដែរបាទអញ្ចឹងយើងអញ្ចឹងយើងកុំជួបគ្នាយើងជួបគ្រួសារតាមពីគ្នាមើលចលនព្រះអង្គស្វាន់រមៀងពលទៅទេវតាជួបគ្នាប្រកាន់អារៀងញ៉ាំពលហ្នឹងព្រះតោះគ្នាជាមួយអាចារ្យចិត្តអាចារ្យតាំងទីណាមកណោបាទហ្នឹងអញ្ចឹងអញ្ចឹងយើងកុំនាំគ្នាជួបគ្នាយើងនាំគ្នាសាមគ្គីសាមគ្គីហើយរួមរស់វាជាកម្លាំងចលករមួយជួយថែរក្សាសុខសន្តិភាពយន្តរាជភាពរបស់យើងនៅក្នុងប្រទេសក៏ដូចជាលើសកលលោកយើងរួមគ្នាជាគោលការណ៍របស់យើងឆ្លោះបែកបាក់គ្នាបែកបាក់សាមគ្គីបង្កើតប្រជាកម្លាំងប្រជែងបាញ់បោះអីហ្នឹងគឺហេតុនាំឲ្យនៅទុកវេទនាលំបាកដូចយើងគ្រាប់ជួបកន្លងមកហើយក្នុងមុន3ឆ្នាំ8ខែ20ថ្ងៃនិង3ឆ្នាំ8ខែ20ថ្ងៃយើងរស់នៅអត់បានសុខអត់បានសុបាយមិនចាំទេណោះបាទរត់គេចរត់ក្រោមមកទៅលើវេវេមកខារ៉ាបែងទុំក្រោមក្រោមទៀតចឹងសូមឲ្យជួយថែរក្សាទាំងអស់គ្នាហើយសូមមានការយល់ដឹងដើម្បីយើងទទួលបាននៅការគ្រប់គ្រងប្រកបទៅដោយចេរភាពនិងសុខសន្តិភាពទៀតសូមអរគុណទាំងអស់សំជួនាផលចំពោះតតាមេត្តាបៃតាគុណទ្រោជាយេចាគុណយេតេកាប្រំពីសន្តានជីដូនជីតាគុណអត្រៃហាគុណចាក់ចៃហាសំជួនាផលគុសតតានតានសំសពសន្តានផលតានផុតទុកមករត់ទឹកមកដល់មកហើយបាយបាយចំចាំគុំបាទនឹងយើងបំពេញទានបារមីយើងចោលទេទានទឹកនឹងដៃធ្វើជាកសិនតាក់ស័យដោយព្រះតាមានលោកធិដែលគង់ចៃជំនាញចាំមាននឹងបានត្រង់បាទបាយបាយតោកហើយសួរព្រះអង្គថាមើលតំណាក់ពលដំអ្នកឯងបានបំពេញទានបារមីនឹងឯងចាំហើយព្រះអង្គយកដល់ដៃដែលមកទៅមានមេតានេះព្រះអង្គមានមេតានេះបើមានណាមានលក្ខចាំចាយចេញទឹកហើយឲ្យមកទៅស៊ីអស់អាលីចាញ់ព្រះអង្គអញ្ចឹងហើយបានថាមានបរាជ័យបានទីគេអញ្ចឹងយើងទៅចាំដែរទៀតអញ្ចឹងយើងមកអញ្ចឹងបាទនឹងប្រគេនព្រះអង្គទៅទៀតមកជួយពជាធម៌ទេសនាទេណាបាទនឹងប្រគេនតក្កណាទៅប្រវត្តិណាទីចាយពជាធម៌ទេសនាបានប្រមាណប៉ុណ្ណេះអត់ខ្លាចរាប់ទេណាបាទតោះបាទនឹងច្រើនហើយទៀតបាទអញ្ចឹងសូមមួយទឹកបាទអញ្ចឹងសូមទិសបំកសលដល់ដូនតាបងម៉ាទាំងអស់ទៀនយ៉ាងតែងទីកកលកម្មាតាតាទាំងតែយ៉ាងរកាយទាំងណាព្រះជា